ចំពុកទី1និយាយមកមើលមានរឿងអីជំនាញតបតែមុខពិសេសនេះគឺជាបេះកម្មលើកនេះចង់ខ្លាយជាមនុស្សបែបនេះមែនទេវាខុសគ្នាខ្លាំងពេកហើយមែនទេក៏មកនិយាយអីកំថានឹងបោកខ្ញុំបានអយសោះក្នុងវិស័យពូយើងដែលបិសាចហាក់ដូចជាតើមានបែបកំណានដែលធ្វើមិនបានដែរឬអីការដាក់សារគឺគ្មានប្រយោជន៍សម្រាប់ខ្ញុំទេហើយនេះជាសំណើពីថ្នាក់លើតែអ្នកក៏យល់ដែរមែនទេបើអញ្ចឹងខ្ញុំក៏ត្រូវតែនិយាយត្រង់ពីដែរគឺគ្រាន់តែពឹងផ្អែកលើរូបថតប៉ុនស្លឹកនេះគឺមិនអាចសម្រេចប្រសិទ្ធភាពបានល្អបំផុតនោះទេសកម្មដែលមិនចេះបរិយាជ័យក៏មានតែបន្ទុកលើខ្ញុំឲ្យសះស្ងប់ចិត្តទៅវាមិនមានបញ្ហាអីទេដល់អោចេញទៅអង្គុយរងកន្លែងនោះបើកចេញបាត់តែភ្នែក4 ម៉ោងក្រោយមករួចរាល់ហើយបើកឃើញប្រសិទ្ធភាពបែបនេះហើយគឺពិតជាដែលបិសាចមែនអ្នកទៅតែស្លូតបូតពេកហើយមួយនេះអាចរក្សាបានយូរប៉ុណ្ណាអញចឹងត្រូវមើលថាអ្នកប្រាចង់រក្សាវាទុកដល់ពេលណាហាក់ថាអ្នកបដូរនិយាយនឹងផ្សេងទៅឬមួយក៏បន្ទាប់ពីបំពេញបេះកម្មរួចទៅត្រូវធ្វើដូចចំណេចទើបអាចដល់របស់ទាំងនេះចេញបានបើនៅមានជីវិតត្រឡប់មកវិញបានអាចយកខ្ញុំឲ្យជួយដោះចេញឬក៏ទឹកខ្លួននឹងយក10លាងសម្អាតមកទៅដោះដោយខ្លួននឹងទៅគឺអាមួយនេះមែនទេថ្ងៃខែបែបនេះតើនៅពេលណាទៅបញ្ចប់ទៅខ្ញុំពិតជាចិត្តត្រូវខ្លាយទៅជាផ្នែកមួយនៃគ្រឿងតុបតែងតែគួរឲ្យខ្លាចនៅក្នុងបន្ទប់នេះហើយមើលអត់ទេឆ្វាច់ល្បឿនប្រតិកម្មរបស់អ្នកយិតពេកហើយខ្ញុំកាន់ដាវរងចាំអ្នកយូគូសំហើយណាហេតុអ្វីត្រូវធ្វើបែបនេះលត់ចងកូនចោះច្រើនឆ្នាំមកនេះអ្នកសម្បីតែរៀនចេះលាក់បាំងអារម្មណ៍ខ្លួនឯងក៏មិនបានផងឈឺអ្នកស្មានតែអ្នកលើមើលមិនឃើញទៅថាខ្ញុំចង់ចាក់ចេញពីអង្គការលើដើមមានថ្នាំពុល10វាចេញចាប់តាំងពីពេលដែលអ្នកមានគំនិតបែបនោះក៏ចាត់ទុកថាជាការវាត់ក្នុងក្រសែភ្នែករបស់ថ្នាក់លើទៅហើយអ្នកមិនខុសពីមនុស្សស្លាប់ទៅហើយនោះទេបែបកម្មបានបញ្ចប់ដោយសំឡេងឆេះសន្វោសន្ធើស្មារតីរបស់ខ្ញុំកំពុងតែលេបាត់ទៅហើយខ្ញុំចិត្តស្លាប់ហើយស្លាប់ក៏ល្អដែរឈឺចាំណាស់បើកភ្នែកឡើងខ្លួនខ្ញុំមិនទាន់ស្លាប់ទៀតចំពុកទី1ចំពុកទី2តានអង្គុយឡើងឈឺខ្លាំងណាស់មើលទៅអាអ្នកនោះវាបោកខ្ញុំមកក្នុងផ្ទះចាទ្រុឌទ្រោមដែលពោពេញដោយភាពអាប់អួននេះចុះហេតុអ្វីក៏វាមិនដុតខ្ញុំចោលឲ្យដឹងរឿងទៅបណ្ដោះខ្ញុំឲ្យដឹងរឿងទៅឬមួយក៏ថ្នាក់លើនៅមានកម្រងការអ្វីផ្សេងទៀតរបួសរបស់ខ្ញុំធ្ងន់ធ្ងរណាស់គ្រាន់តែដើរមួយចំហានក៏លំបាកដែរគួរតែពិនិត្យមើលសិនថាខ្លួនរងរបួសធ្ងន់ធ្ងរប៉ុណ្ណាហើយនេះមិនមែនជារបស់ខ្ញុំទេនេះក៏មិនមែនជាស្បែករបស់ខ្ញុំដែររបួសនៅត្រង់នេះគឺដោយសារមានគេប្រើកម្លាំងជន់ពីលើឲ្យខ្ញុំគឺទៅរបួសនៅក្រោមត្រង់តានពុកក្រៀបកំក្តាមជុះដៃរបស់ខ្ញុំធម្មតាតែងតែប៉ះជាមួយសារធាតុគីមីតែងតែមានស្នាមដាមហើយក្រចកដៃក៏បាត់ពណ៌អស់ពេលក្តាប់ដែលម្ដងទោះបីជានៅក្នុងអង្គការសន្តិភាពរបស់ខ្ញុំមិនខ្លាំងប៉ុន្តែយ៉ាងហោចណាស់ក៏ខ្លាំងជាមនុស្សធម្មតាដែរដៃជើងនឹងស្ទោមិនអាចជាកម្រើកបានមិនសូវបានកម្រើកសោះនេះច្បាស់ណាស់ថាមិនមែនកៃរបស់ខ្ញុំជារូនធ្វើមិញឈីវីនេះតើឲ្យប្រាកដវាជារឿងអ្វីទៅវិញនេះតើកន្លែងណាមានកញ្ចត់ទៅពេលនេះខ្ញុំបញ្ជាចង់នឹងថាខ្ញុំបានខ្លាយជាអ្នកកណាស្នាងទៅទីបេភ្ញាក់ហើយឬសួនដាវយកអាហារមកឲ្យអ្នកហើយអ្នកនេះពិតជាសំណាងណាភ្ញាក់ពីគេងមកក៏ហូបរួចក៏គេងបន្ទៀតនាងទៅទី3ប៉ុន្តែនាងទៅទី3នេះមើលតែហាក់ដូចជាគួរឲ្យអាណិតបន្តិចត្រូវអ្នកបម្រើគៀបសង្កត់ទៀតឬចិត្តធំខ្លាំងណាស់នាងងើយនេះមកយាមភ្នោដោយម្ដាយនៅអាចគេងលោកបានទៀតនាងនិយាយថែវិញនេះគឺជាផ្ទាំងវិញ្ញាណតាំងឈ្មោះអ្នកស្លាប់សរសេរឈ្មោះយរនធ្វើមិញដែលជាអ្នកកម្ដាយរបស់ទៅទី3ផាំងខ្ញុំនិយាយថាយាមភ្នោគឺត្រូវឲ្យសមនឹងពាក្យថាយាមភ្នោទៅជាងកងចោះឲ្យត្រឹមត្រូវនៅត្រង់នោះនាងឯងកំពុងប្រើក្រសែភ្នែកវៃមកសម្លឹងខ្ញុំឬមួយនាងចង់រកវិធីបង្កចម្លោះទៀតដើម្បីទៅរកព្រះអង្គម្ចាស់ទាំង8ព្រះអង្គម្ចាស់ទាំង8ដែលស្រស់សង្ហានិងមានទេពកោសនោះមែនទេថ្លៃធ្នូនឹងឆាតឆាយបែបនោះតែគេអាចនឹងមើលទៅអ្នកដែលអាក្រក់ដូចជាអ្នកដោយរបៀបណាផ្លេចវាទៅចោះនាងជាមនុស្សឡងបែបនេះទៅនឹងអាស្ដាប់យល់ដោយរបៀបណាសូមមេដានៅស្ងៀមខ្លះទៅកុំធ្វើរឿងអ្វីទៀតឡើយកុំទៅបង្កប់បញ្ហាទីរឿងកាត់ឡើងគឺតែងតែឲ្យពួកយើងជាអ្នកបម្រើទៅតាមជួសសម្អាតរឿងរ៉ាវទាំងនោះបើកមើលទៅមើលចោះនាងកញ្ញាទី3ពិតជាងងមែនរឿងនេះពិតជាអាម៉ាមុខណាស់ប្រអប់ទី2ប្រអប់ទី3ទោះបីជានាងកញ្ញាទី3គ្មានពាក់ព័ន្ធអ្វីជាមួយខ្ញុំក៏ដោយប៉ុន្តែឥឡូវនេះវាច្បាស់ណាស់ថាខ្ញុំបានខ្លាយជានាងកញ្ញាទី3ម្នាក់នេះបាត់ទៅហើយគ្រាន់តែទៅតែរឡើងវិញស្រាប់តែត្រូវបានគេជេរប្រមាថបែបនេះខ្ញុំពិតជាមិនសប្បាយចិត្តសោះលោកកំចាស់នឹងលោកស្រ័យខ្ញុំមកប្រាប់នាងកញ្ញាទី3ថាហើយសមស្ងាត់ហើយរិះគិតឲ្យបានល្អនៅក្នុងសារគោវិញ្ញាណកុនកុំទៅខាងក្រៅធ្វើអាម៉ាមុខទៀតឲ្យសោះរួចហើយមែនទេស៊ីទៅចៅវាយស្លាប់ទៅហើយតែនាងនៅតែហ៊ានសិទ្ធិពាក្យបែបនេះទៀតទៅចង់មើលងាយនាងកញ្ញាទី3ដូចខ្ញុំមែនទេហើយនាងថានាងកញ្ញាទី3មួយម៉ាត់នាងពិតជាគិតថាខ្លួននឹងជានាងកញ្ញាទី3មែនទេនាងក៏គ្រាន់តែជាកូនស្រីរបស់វិស័យទៅតែចេះតែចង់បានដីគេនោះទេអនុភើយនៅក្នុងផ្ទះលោកមេតូបក្នុងផ្ទះលោកមេតូបមានចំណាត់តែចាំបាច់ដល់ថ្នាក់ថាអនុភើយយំណាក់
ស្លាប់ទៅត្រូវតែប្រកាសឲ្យពិភពលោកទាំងមូលដឹងងឺគួរឲ្យអស់សំណាចចិត្តណាស់គួរឲ្យអស់សំណេចណាស់ខ្ញុំមកទីនេះដើម្បីយករបស់មកឲ្យយកបាយនាងក៏ចាត់ទុកថាជាការមេត្តាដល់នាងហើយនៅហើយនិយាយពាក្យសម្ដីបែបនេះទៀតឬអើយសប្បាយចិត្តណាស់មែនទេនាងលុតចង្កងខកកន្លែងហើយនោះនាងស្រែកក្រក់ទៅណាយកភាពក្លាហាននាងតើណាថាយកភាពក្លាហានជាមើលលៀងជិះរកឲ្យខ្ញុំមកនាងកូនស្រីថោកទាបដើម្បីឲ្យនាងដឹងថាខ្ញុំខ្លាំងកម្រិតណានាងធ្វើបែបនេះតើចៅវាយរបស់នាងនឹងឬទេតើនាងមិនបានបង្រៀននាងទៅសម្ដេចគួតនាងកញ្ញាទីពីគ្មានថ្ងៃមកបង្រៀនខ្ញុំព្រោះតែនាងឡើយថ្ងៃនេះពួកយើងទាំងពីរនាក់នឹងមកអប់រំជំនួសកញ្ញាតុំហាសាហាអ្នកណាអប់រំអ្នកណាក៏មិនតាន់កាត់ដៃជន់ជើងអើយឈឺណាស់នាងស្រីថោកទាបអញ្ចឹងតើអើធ្វើចងមកក្រពេទាំងអស់សោះមកកាតែនាងស្រីថោកទាបមិនឈប់មកសោះអញ្ចឹងឲ្យខ្ញុំបង្រៀននឹងឲ្យចេះស្រែករកពាក្យថាស្រីថោកទាបមើលសំឡេងស្រែកយំអើយនាងស្រានធ្វើដាក់ខ្ញុំបែបនេះមែនទេចាំមើលទៅអឹងចាំមើលទៅមើលជាទី3អ្នកជាអ្នកណាកញ្ញាទី3ខ្ញុំជាអ្នកសម្រាប់តខ្លួនរបស់អ្នកគឺងារនេះយ៉ាងម៉េចហើយគឺងារសោះចោះខ្ញុំជាអ្នកណាខ្ញុំដើរតាមអ្នកមកយូរហើយណាកញ្ញាទី3ឬមួយអ្នកតាមជឿទៀតហើយមិនអីទេកុំខ្លាចអីមកស្លុកស្រីក្រៅក្លាំងខ្ញុំមានអារម្មណ៍ថាថ្ងៃនេះកញ្ញាទី3មិនដោយរល់ដងសះអឹងទៅវិញនាងសួនតើមែនទេផ្លេចវាទៅចោះខ្ញុំឡើងធ្វើជាមនុស្សឡងទៀតហើយខ្ញុំមិនអាចធ្វើជាមនុស្សឡងបានទៀតទេចូលរឿងសំខាន់មកនាងស្លាប់ដោយសារអ្វីកញ្ញាទី3យួនស្លាប់ដោយសារជំងឺណាតើខ្ញុំស្ដាប់បីតាបតែនិយាយថានាងធ្វើជាងងដើម្បីកុំឲ្យគេរញ៉េជាមួយអញប្រកាសទេថាអ្នកស្រីយួនស្លាប់ដោយសារជំងឺសម្លេងដើរចេញមិននិយាយខ្ញុំក៏មិននិយាយក៏ខ្ញុំអាចទីដឹងដែរយករបស់ពួកនេះទៅចោលឲ្យអស់ទៅចាសតើគោវពិតជាចិត្តចង្យៀតចង្អន់ណាសំបីតែមជុសក៏ធ្វើស្ដាងម្លេះមើលទៅយួនធំវិញក៏ជាស្រីសានម្នាក់ដែរគ្រាន់តែស្លាប់ដោយសារជំងឺគួរឲ្យយកសំណាយធ្វើអីកញ្ញាអ្នកបើមជុសមើលធ្វើអ្វីអញធ្លាប់ឃើញអ្នកស្លាប់ដោយសារជំងឺតែមានសង្ស្នាមុខរបួសដោយដានទៅខ្លួនដែរឬទេកញ្ញាអ្នកអញមិនល្ងងទេឬក៏អញកំពុងធ្វើច្រងងងារនេះខ្ញុំស្ដាប់ចោលអមែនទេអញមិននិយាយអត់ទេអ្នកមិនបានស្ដាប់ចោលទេគ្រាន់តែពេលនេះខ្ញុំមិនចាំអ្វីសោះឡើយប្រាប់ខ្ញុំមកអីនឹងអ្វីខ្លះពីអ្នកស្រីយួនត្រូវបានម្ចាស់សត្រីអង្គទី8សម្លាប់ហេតុអ្វីកញ្ញាពិតជាមិនចាំអ្វីសោះមែនទេហេតុអីបានផ្លេចទាំងម្ចាស់សតអង្គទី8ទៅបានប្រហែលជារឿងការស្លាប់របស់នាងសន្តិនាងវាធ្វើឲ្យខ្ញុំរងការបាត់ទង្គិចផ្លូវចិត្តយ៉ាងខ្លាំងទើបខ្ញុំចាំអ្វីមិនបានសោះអញ្ចឹងសូមឲ្យនាងជួយរៀបរាប់រឿងរ៉ាវទាំងអស់ប្រាប់អ្នកនាងវិញចុះហើយនិយាយមកចុះនាងពេលកើតមកគឺមានស្លាកស្នាមនៅលើផ្ទៃមុខថែមទាំងខួរក្បាលមិនសូវល្អទៀតផងទើបអ្នកនាងមិនត្រូវបានគេស្រឡាញ់លោកជានឹងលោកកំចាប់ផ្ទះពេញចិត្តនាងតនឌីនាងព្រោះតែអ្នកនាងទៅនឹងត្រូវគេដកហូតការស្រឡាញ់ត្រូវនាំអ្នកនាងមកនៅផ្ទះខាងលិចអ្នកនាងជាមនុស្សចូលចិត្តលេងរមែងតែចង់ចេញពីផ្ទះខាងលិចជានិច្ចចារាល់ពេលចេញចូលក្នុងដំណាក់តែងតែត្រូវពួកអ្នកនាងនិងពួកកូនប្រុសសងផ្ទះនាំគ្នាធ្វើបាបវាជារឿងធម្មតានៅក្នុងតកូលធំពើស្មៃបុរាណកាលពីពេលមុនម្ចាស់សតអង្គទី6បានមកដណ្ដឹងអ្នកនាងធំតែមិនដឹងមូលហេតុអ្វីបានច្រឡោកជំទាវធំមិនព្រមថែមទាំងគិតនឹងលើកអ្នកនាងឲ្យទៅរៀបការជាមួយម្ចាស់សតអង្គទី6ទៀតប្រហែលជាម្ចាស់សតអង្គទី6នោះមិនឆ្មេញជំនួសស្លាអ្វីនោះទេបើមិនចឹងទេរឿងបែបនេះក៏មិនធ្លាក់មកដល់ក្បាលខ្ញុំដែរម្ចាស់សតអង្គទី6មិនព្រមរៀបការជាមួយអ្នកនាងឡើយពេលមកដល់ដំណាក់ដើម្បីសំលុបចោលការសញ្ញាអ្នកនាងឃើញម្ចាស់សតអង្គទី6ក៏ស្ទុះទៅរកគាត់ដោយជាមនុស្សឈួតហេតុផលគឺត្រូវម្ចាស់សតអង្គទី6ធាក់ឲ្យមួយជើងម្ចាស់សតអង្គទី6ថែមទាំងចង់សម្លាប់អ្នកនាងទៀតផងនាងសន្តិនាងដើម្បីការពារអ្នកនាងក៏ស្ទុះទៅឈើរារាំងនៅខាងមុខទៅព្រមម្ចាស់សតអង្គទី6ដែលចាក់ស្លាប់ភ្លាមផុតអញ្ចឹងមែនទេលោកកំចាស់បានបង្ខំឲ្យអ្នកនាងនៅចាំមឈោcôនាងញីឃើញអ្នកនាងខ្លានរហូតដល់សន្លប់បាត់ស្មារតីក៏ដាំងចិត្តដូចចេញទៅក្រៅដើម្បីរកអាហារពេលញីត្រឡប់មកវិញក៏ឃើញអ្នកកំពុងតែវាយសុនដាវនាងសន្តិនាងត្រូវបានម្ចាស់សតអង្គទី8សម្លាប់ចោលចោះគ្មាននរណាតាមតែយុទ្ធថលឲ្យនាងទេអីលោកម្ចាស់បាននិយាយថាពួកអ្នកធ្វើឲ្យគោត្រូវអាម៉ាស់មុខយ៉ាងហោចណាស់ក៏នៅមានសំណាងដែរសំណាងដែលស្ថានសុខក៏មានភ្នែកអ្នកនាងលែងល្ងងខ្លាទៀតហើយម្ចាស់រូបកាយដាំប្រហែលជាត្រូវរបួសផ្ទៃក្នុងធ្ងន់ធ្ងរពួកនៅទីនេះមិនបានព្រមានផងក៏ដាច់ខ្យល់ស្លាប់ខ្ញុំពេលនោះក៏បានវិញ្ញាណចូលមកក្នុងរាងកាយនេះទៅបានរស់ជំនួសនាងបានហើយកុំយំទៀតអីមិនដឹងថាបាច់ឆ្អឹងឬដាច់សរសៃឈាមខាងក្នុងឬអត់ទេឈឺចុកចាប់ទៅหมดហើយតែត្រូវធ្វើម៉េចដើម្បីពិនិត្យមើលបានទៅអ្នកនាងញីទៅតែដេកវានៅក្នុងផ្ទះបាយញ៉ាំទៅឆាប់ឡើងលោកជំទាវធំមិនអនុញ្ញាតឲ្យនរណាម្នាក់មកទីនេះឡើយខ្ញុំត្រូវតែទៅឲ្យលឿនសូណាប្រជាជាតិទៅដឹងចាវាយហើយនាងទី2នឹងឆាប់មកដល់ទីនេះក្នុងពេលឆាប់មិនយល់ទេគួរទៅធ្វើអ្វីក៏ទៅធ្វើទៅអកុនច្រើនបើពិតជាមិនអាចដោះស្រាយបានមែននោះ
អ្នកនាងដល់ពេលនោះអ្នកនាងគ្រាន់តែធ្វើជាឈួតត្រឡប់ទៅបានហើយចាប់ទៅចុះតាមស្ថានភាពរបស់អ្នកនាងពេលនេះថ្ងៃក្រោយប្រហែលជាអាចនឹងល្អជាងនេះអញ្ចឹងខ្ញុំសូមលាហើយពេលយកខ្ញុំនឹងមកសួរសុខទុក្ខអ្នកនាងទៀតក្រានសឹងតែស្លាប់ហើយញ៉ាំឲ្យឆៃសិនចាំគិតបន្រឿងលោកជំទាវធំនឹងអ្នកនាងទី2ទាហានមកត្រីយកកងទៅទប់ទឹកហូរមកត្រីយកដីទៅទប់មិនខ្លាចទេសំឡេងហាយកាតាសកាលពីមុនជារឿងកាត់ជាទីថ្មីឬរឿងឆ្លងភពវ័យនោះទេតែមកដល់ពេលនេះបែរជាត្រូវរកក្នុងរាងកាយអ្នកនាងទី3នេះបន្តទៅទៀតទោះបីជាបែបនេះគឺពិតជាលំបាកខ្លាំងណាស់ប៉ុន្តែទោះជាលំបាកយ៉ាងណាក៏នៅតែប្រសើរជាងពេលដែលនៅអាកាសដែរសម្លេងញ៉ាំប៉ានេះរស់សុទ្ធជាមិនអាក្រក់ប៉ុន្មានទេគ្រាន់តែរឿងរបស់ដនធូមីងគួរឲ្យស្ដាយពិតមែនតានទីនងអើយសូមទៅកាន់សុខតែភពចុះទោះយ៉ាងណាក៏ខ្ញុំបានរកក្នុងរាងកាយកូនស្រីអ្នកហើយដែរអញ្ចឹងចាប់ពីពេលនេះទៅខ្ញុំគឺជាកូនស្រីម្នាក់ទៀតរបស់អ្នកខ្ញុំនឹងខំប្រឹងរកបន្តទៀតសម្លេងចាប់កាន់យកវាឡើងមកអ្នកនាងទី3នេះពិតជាអាក្រក់មែននឹងចម្លែកទេតែគេមើលល្ងាបែបនេះសាក់មើលនេះវាជាស្បែកខ្លាញ់ពិតជាស្បែកខ្លាញ់មែនមើលទៅពួកអ្នកមិនមែនធម្មតាទេមុននឹងដឹងរឿងច្បាស់ស្លាស់ទុករបស់នេះសិនចុះដនទីនងឲ្យខ្ញុំជួយរៀបចំរបស់របាយអ្នកកណាអូពួកគ្រួសារនេះពិតជាកំណាញ់ពេកហើយសម្បីតែដំបងសម្រាប់បញ្ចុះសពក៏មិនព្រមឲ្យដែរចាំខ្ញុំមើលបន្តិចថាលើខ្លួនមានអ្វីខ្លះតាមពិតទៅនឹកស្មានមិនដល់តាមចាស់រាងកាយដើមមានកាបូប៉ាក់មួយនេះនៅជាប់ខ្លួនក្នុងនោះមានដំបងបំភ្លឺនេះប្រហែលជាវត្ថុអនុស្សាវរីយ៍ដែលអ្នកកំដៅសន្ទុកអំចាស់រូបកាយដើមនេះហើយសូមឲ្យជាក្រោយរបស់អ្នកមានតែសេចក្តីសុខនិងក្តីរីករាយចោះបាត់វាមកវិញហើយរូបកាយនេះខ្សោយពេកហើយមើលទៅក្រោយនេះត្រូវតែហាត់ប្រាណឲ្យបានច្រើនទៅបានប្អូនស្រីទី3នៅនឹងទេបងស្រីទី2មកសួរសុខទុក្ខប្អូនហើយមកដល់លឿនម្លេះប្អូនស្រីទី4ទីងហួរថ្ងៃនេះសុខទុក្ខយ៉ាងណាដែរបងប្រួយបានរំភពពីប្អូនស្រីខ្លាំងណាស់ក៏បានឲ្យគីវ៉ាន់ដាវយកបាយមកឲ្យប្អូនមិននឹកស្មានថាប្អូនត្រឹមតែញ៉ាំទេថែមទាំងវាគូវ៉ាន់ដាវទៀតរឿងនឹងមានរឿងនឹងមេនឺមិនខុសទេតែគេបងវេគេមែនទេនាងល្ងងអាយពិតជាល្ងងមែនសម្បីតែចេះក៏ហាក់ក៏មិនចេះផងមែនហើយគឺខ្ញុំវានាងនឹងអឹងមិនចេះនឹងកន្ទុះស្វ័យសាបងខ្មោចកវ៉ាន់ដាវយកកំហុសបងឲ្យប្អូនមិនទទួលយកទឹកចិត្តហើយនៅមកវេមនុស្សម្នាក់ទៀតវាក៏វេទៅចោះមិនមែនវេខ្ញុំទេហាសំឡេងបោករបស់យើងជាបងប្អូននឹងគ្នាបងក៏មិនអាចទុកឲ្យប្អូនខ្លានដែរក៏យកអាហ្នឹងមកឲ្យប្អូននេះក្រោយមកក៏ទៅសុំទួសវ៉ាន់ដាវទៅចាត់ទុកថារឿងនឹងចាប់ត្រឹមនឹងចោះបើកមើលទៅបានហើយឆាប់ញ៉ាំទៅបាយសកាត់សំណល់ថែមទាំងមានអង្គើទៀតផងសម្លេងសឹបនេះឲ្យខ្ញុំញ៉ាំអាហ្នឹងហើយឲ្យខ្ញុំទៅសុំទស្សនានឹងឬសតដៃរបស់ឆ្ងាញ់ទាំងនោះក្នុងចិត្តសម្នាក់នេះមកក្រាស់មែនចាំមើលខ្ញុំដោះស្រាយជាមួយនឹងយ៉ាងណាសម្លេងរំខាន6ពីថ្ងៃមកនេះដែលប្អូនមិនបានញ៉ាំអ្វីសោះមើលតែប្អូនប្រហែលជាខ្លាំងហើយមើលនេះបងស្រីទី2យករបស់ឆ្ងាញ់មកឲ្យប្អូននេះពីបើឲ្យបងស្រីទី2ខ្វល់ខ្វាយម្ល៉េះនេះម៉េចក៏បងធ្វើគួរសុំជាមួយបងបែបនេះទៅវិញថ្ងៃនេះនាងល្ងងនេះកាត់អីទៅជាធម្មតាត្រូវទៅមកលុតចង្កងសំទួបងរួចទៅហើយឬមួយចាប់បានរយមួយខ្ញុំដឹងហើយមនុស្សល្ងងពេញមួយជីវិតចោះមិនក៏សុកស្រាប់តែល្អឡើងបានប្អូនស្រីមិនក៏ប្អូនមិនញ៉ាំទៅឆាប់ញ៉ាំទៅរបស់ឆ្ងាញ់នោះក្នុងចិត្តប្រើឲ្យខ្ញុំញ៉ាំអាហ្នឹងបងក៏ចេញបានដែរណាអាហារឆ្ងាញ់បែបនេះប្អូនត្រូវតែចេញបងញ៉ាំដែរហើយណាកុំខ្ជាក់ចេញអីអឹកឡើងខ្ញុំនៅសល់ដល់ទៅ3គ្រាប់ទៀតអឹងហែនណាស់ណាបងស្រីទី2ឲ្យខ្ញុំគ្រាន់ចង់ឲ្យបងញ៉ាំរបស់ឆ្ងាញ់មួយជាមួយខ្ញុំប៉ុណ្ណោះបងថាវាជាអាហារឆ្ងាញ់មែនទេនោះវាជារយទេតើសំបីតែអាហារនឹងរយក៏បងបែងចែកមិនដឹងដែរឬរស់មួយជីវិតនេះបានត្រឹមតែស៊ីសតល្អិតមែនទេអញ្ចឹងបានន័យថាបងស្រីទី2ដឹងតាំងពីដំបូងថាវាជារយនាងមិនធម្មតាទេគឺលោកតាំងពីតូចចំកំលេះធ្វើម៉េចតែបានជាអាចចាំបានយល់ដល់ម្លឹងមិនត្រូវទេមានតែមួយខុសប្រកបតែហើយអឹងចាំមើលចុះខ្ញុំនឹងទៅប្រាប់លោកយាយបងស្រីទី2ទៅណាហើយបងដែងតែអាហារឆ្ងាញ់ជាមួយឲ្យខ្ញុំគ្មានអ្វីសងគុណបងទេអញ្ចឹងសូមអញ្ជើញបងស្រីទី2រួមជាមួយខ្ញុំចោះទៅឲ្យឆ្ងាយពីខ្ញុំទៅអាមនឹកក្បាលខូចអាងងមុខអាក្រក់កុំប៉ះខ្លួនខ្ញុំឲ្យសះផាច់អើយណាហេតុអ្វីបងស្រីអង្គុយចោះបងស្រីទី2កុំបញ្ញប់អីរបស់ទាំងនេះសុទ្ធតែបងទាំងអស់ឆ្អានហើយឡើងខ្ញុំទៅបងស្រីទី2កុំឲ្យខ្ជះខ្ជាឲ្យសោះត្រូវញ៉ាំឲ្យអស់ណាត្រូវញ៉ាំឲ្យអស់ទាំងអស់ណាអាមនោះមុខអាក្រក់ប្រហែលជា7កន្លះម៉ោងបន្ទាប់មកអស់ហើយខ្ញុំនឹងមិនលើកឡើងឲ្យយើងទេវាងសាញ់យើអញចង់ធ្វើអ្វីទៀតថឹកជួនមិនណានត្រឹមនេះចោះបងស្រីទី2លះហើយអ្នកស្រីដួនមើលចោះខ្ញុំបានប្រាប់ឲ្យថាខ្ញុំនឹងថែរក្សាកាយនេះឲ្យបានល្អខ្ញុំនឹងប្រើវាដើម្បីរកបន្តទៀតហឹកសង្យាអឹងហានធ្វើបែបនេះដាក់ខ្ញុំផងឬនេះខ្លានវ័យទៅសុយណាអូកញ្ញាអ្នកបំរើឋានលៀនអូហូកញ្ញាទី2របស់ខ្ញុំអញគិតថា
mấy ní nàng mình khơi nhóm tập cho một tờ ấy cha chỉ nghĩ trên ban chỉ mình bắt thông tin soi trên bị khuôn nẹt tiền mình đi ở con sấyกับnày là bỏ mày ai mình sẽ đi và nhóc tây có tăng một gọi nên tôi ti pi là ngốt tayกับphèm có một trận ní nên tôi ti pi tao một phơi nè ôi soi khăng nèส่วนตาnên tôi ti piตลอดmộtปีnày mình năng nên tôi ti pi là ban tớiส่วนkhang lách đầm bay tới mượn nên tôi ti bị chas tới độ nên là nghe nên tới chỉ mười rưỡi ạt tê nhưng mà chát mình đang từ chát nên tôi mình ở nhưng chát tam từ lời nên tôi ti bị miên rương ở đây mình bật đây men tê ngày níពេលដែលខ្ញុំម្ចាស់ជាកំភើបទៅឲ្យស្រាប់តែត្រូវបានគេវេមែនទេនាងល្ងីល្ងើនោះវេនាងមែនទេចាស់ពូសង្យឿនគ្រាន់តែជាមនុស្សល្ងីល្ងើម្នាក់ប៉ុណ្ណោះថ្ងៃនេះនាងបែរជាមានអាការៈខុសប្លែកទៅវិញតើអាចទៅរួចទេដែលនាងត្រូវអ្នកណាម្នាក់ប្រើប្រាស់ដើម្បីទៅតដល់បន្ទប់ទី2យើងខ្ញុំនឹងឲ្យនាងចូលទៅជួយថាងលេងងត់ទឹកឲ្យនាងទុយទី2ទៅចាស់នាងទុយទី2សោយឲ្យឆ្ងាយនាងទុយទី2មិនខ្លានទៅចង់ស្អីអ្វីដែរឬទេហើយសួនតានាងចេញទៅក្រៅទៅចាស់ឥឡូវគ្មានអ្នកណានៅទីនេះទៀតទេប្រាប់មីងមកមើលថារឿងរ៉ាវរបស់វាទៅជាយ៉ាងណាប្រកាសមីងឌីនាងល្ងីល្ងើវូសាងយឿននាងបង្ខំឲ្យនាងស៊ីរុយមែនទេនាងស៊ីមែនទេចាស់មីងត្រូវតែប្រាប់លោកយាយត្រូវតែចាត់ការនាងឲ្យខូចមុខមែនហើយត្រូវតែចាត់ការមិនស្រួលទេរឿងនេះមានបញ្ហាហើយនាងទៅជាមួយអ្នកណាវូសាងយឿនមានកម្លាំងឯណាទៅហានមកខំនាងបានរឿងរ៉ាវដាំហេតុអ្វីជារឿងអ្វីប្រាប់មីងឲ្យច្បាស់មកមីងដាច់ខាំឲ្យនាងរងទុកបែបនេះទេហត់ដាស់ប៉ុន្មានហើយគឺនាងបង្ខំខ្ញុំថែមទាំងវាខ្ញុំហើយបង្ខំឲ្យខ្ញុំលេបាយកក់កតាមក្រុមនោះទៀតអូយជាចិត្តជំនួសស្កត់ណាស់ចោះនាងនៅមិនតន់ប្រាប់មីងឲ្យដាំផងថាទៅសួនខាងលិចជាមួយអ្នកណាគ្មានអ្នកណាទៅជាមួយខ្ញុំទេខ្ញុំទៅដំណាក់អឹងហេតុអ្វីក៏មិនរំជើខ្ញុំទៅវិញអូយជាណាជឿហើយជឿតែយើងត្រូវតែធ្វើឲ្យលោកយាយជឿឲ្យបានណាអ្នកណាក៏ដឹងដែរថាស្ដេចត្រាញ់សាំងអាយ៉ែតគ្រាន់តែជាមនុស្សល្ងងម្នាក់ប៉ុណ្ណោះស្រាប់តែនាងការជំងឺឆ្កួតវាមនុស្សពីក្រោយខ្នងតែអាចទៅរួចដែរឬបើគ្មានអ្នកណាម្នាក់នៅពីក្រោយចាំបញ្ឆេននោះថ្ងៃនេះសុនដាពេលយកបាយទៅជូនក៏ត្រូវគេໄວដែរខ្ញុំឃើញថារឿងនេះមិនប្រកបទៅបើមើលតែរបស់យីនឹងចង់មានន័យថាមានអ្នកណាម្នាក់ខ្ជិះដៃមនុស្សល្ងនោះដើម្បីដោះស្រាយជាមួយយើងមែនទេក្នុងផ្ទះបាយខាងក្រោយនៃភូមិក្រឹសមេតូបមិនដែលបានសុខសាន្តឡើយយើងទាំងពីរអ្នកត្រូវតែប្រុងប្រយ័ត្នរឿងនៅខាងលិចគឺដៃអភូញានជាអ្នកចាត់ចែងសម្រាប់វងទៅគីពីខែទៀតនឹងត្រឡប់មកវិញទៅអាចទៅរួចទេដែលដៃទេវតាភូញានចង់បំបត្តិមកនាងលោកយាយគឺជាអ្នកដែលយកចិត្តទុកដាក់លើកូនប្រុសបំផុតប៉ុន្តែយើងគ្មានអភុស្តដាំងរឿងនេះពិតជាមិនអាចតាក់ទងទៅដល់កូនប្រុសក្នុងផ្ទះបានទេចាសកូនទៅសម្រាប់ទៅរឿងនេះទុកឲ្យយីនាងជាអ្នកសឹកមកគេចោះទោះបីជាអ្នកណាក៏ដោយកុំសង្កឹមថានឹងគេផុតឲ្យសះនៅសត្វល្ងនោះហានដាក់រុយក្នុងអាហាររបស់កូនទៀតផងចាសកូនប្រកាសជាត្រូវឲ្យនាងស៊ីវាសងវិញ10ដង100ដងឲ្យបានកូនកុំតន់គិតរឿងរត់ទៅរកលោកយាយអីរងចាំឲ្យយីនាងសើបឲ្យច្បាស់សិនចាំគិតមិនបើសិនជីបជីមនុស្សល្ងនោះឈួតមែននោះយើងចង់សម្លាប់នាងក៏ងាយដូចចន់ស្រាមួយដែរយីនាងត្រូវតែជួយសងសឹកឲ្យកូនប្រងប់ចិត្តទៅចោះគ្មាននរណាម្នាក់អាចគេចផុតឡើយថៃលេងចូលមកទីនេះមកចាស់អ្នកស្រីតែអ្នកស្រីមានអ្វីចង់ប្រើប្រាស់បើតំណេញចូលទៅហើយយកហ៊ានទៅជជែកជាមួយទៅកម្មប្រាប់នាងថាកូនស្រីទី3កើតជំងឺឆ្កួតនៅលើផ្លូវហាជេប្រមានកូនស្រីច្បងចាស់អ្នកចេញទៅខាងក្រៅទៅនៅទីនេះហៅថាអ្នកស្រីបានតែបើជិះផុតពីបរិវេណនេះត្រូវហៅថាយីនាងកូនស្រីយល់ហើយជីនាងតើអ្នកកថាលៀនទៅហើយយកហ៊ានធ្វើអ្វីចង់ឲ្យលូវ៉ាន់ដឹងថានឹងទៅព្រៃទីនហ៊ានមែនទេបង្រៀនកូនបែបនេះហឺអ្នកគេនឹងហាងអាយ៉ែតគ្រាន់តែជាមនុស្សល្ងងគ្មានប្រយោជន៍យើងអាចធ្វើឲ្យនាងស្លាប់យ៉ាងងាយស្រួលតែពេលនេះត្រូវតែសើបឲ្យដឹងថាអ្នកណាជាអ្នកបញ្ជាជំនួសល្ងងនោះធ្វើបែបនេះដាក់កូនមើលចុះក្នុងភូមិគ្រឹះមេតបនេះមានតែឡូវ៉ូឡូវ៉ានប៉ុណ្ណោះវូលហឹងមានសមត្ថភាពបែបនេះមែនឬចាំមើលសិនទៅហើមអេដេតើកូនស្រីម្នាក់នេះនៅតែមិនយល់ពីល្បិចកលក្នុងផ្ទះឡើយក្នុងរឿងគ្រួសារបែបនេះចប់បាត់ថ្ងៃក្រោយត្រូវរៀបការទៅត្រូវធ្វើបែបណាទៅកញ្ញានៃលំនៅខាងលិចក្រានហើយមិនទេអាគុណច្រើនមិនក៏មានក្លិនចម្លែកក៏បែបនេះមានអ្នកណាគេអត់នៅកន្លែងនំកសមែនទេទៅជាអ្នកណាម្ចាស់សេទី2ដល់ល្អរបស់ខ្ញុំហើយអ្នកនិយាយថាកញ្ញាទី2ឬហើមអាហារដែលគេកប់ឲ្យខ្ញុំមានសិតតែបាយកកនឹងរុយខ្ញុំអញ្ជើញនាងមកញ៉ាំជាមួយគ្នាតើមានអ្វីចុះភាគទី8និងភាគទី9មានរឿងវើកញ្ញាទី2ជាមួយអ្នកស្រីម៉ាញ់ស្រីនឹងពួកគេនឹងមករករឿងក្តីពីអ្នកពិតប្រកាសហើយខ្ញុំទៅគំនុំជាមួយពួកគេទោះបីខ្ញុំមិនរកគំជាមួយពួកគេក៏ដោយពួកគេក៏នៅតែមករករឿងខ្ញុំដែរអ្នកស្រីយិនស៊ីដាំងទៅតែស្លាប់ទៅមនុស្សក្នុងផ្ទះនេះខ្លាចរឿងអពមង្គលគេមិនហ៊ានមកទីនេះទេមានតែអ្នកស្រីទី2ទេដែលមិននឹងពីបំរាមទៅផានរត់មកទីនេះដើម្បីរករឿងដកដងហាមធំក៏ប៉ុន្តែជាប់បនកញ្ញាមិនល្ងងដោយមិនទៀតហើយបើពួកគេមកមែនក៏អាចដាស់ស្រ័យបានដែរងីញីនៅក្នុងផ្ទះលោកមេតើមានកូនប្រុសប៉ុន្មានអ្នកហើយកូនស្រីប៉ុន្មានអ្នកបើមិនរាប់បញ្ចូលកញ្ញាទេក្នុងផ្ទះលោកមេតើមានកូនប្រុស3នាក់និងកូនស្រី5នាក់ត្រានខ្លាំងណាស់កញ្ញាប្រហែលជាភ្លេចរឿងអតីតកាលអស់ហើយខ្លាយទៅជាមនុស្សអ្នកផ្សេងទៀត
งี้เนี่ยមើលមកខ្ញុំដោយចង់ឃើញត្រឡប់ដល់ក្នុងចិត្តខ្ញុំហើយខ្ញុំសុំទោសខ្ញុំខ្មាស់ស្គីណាខ្ញុំក៏ដាច់ហើយអឹងនាំខ្ញុំទៅបន្ទប់វិញទៅបានតែកញ្ញាបច្ចុប្បន្នកញ្ញាផ្លេចទាំងកន្លែងបន្ទប់ខ្លួនអីទៀតទេកញ្ញាបន្ទប់របស់កញ្ញានៅខាងនេះនៅខាងស្ដាំដៃកាលពីមុនគឺជាបន្ទប់របស់អ្នកស្រីយិននឹងកញ្ញាចូលទៅមុនទៅញីទៅដួសទឹកដើមមកឲ្យកញ្ញានេះជាយ៉ាងតែមុនទៅទេអានម្ដាយកុំផ្ទះនេះមើលទៅមិនទោសជំចាស់នៅក្នុងផ្ទះនេះសោះនឹងហើយទៅមើលបន្ទប់អ្នកស្រីយិនវិញថាមានរឿងអ្វីរឿងរ៉ាវទាំងអស់មុនពេលមានរឿងកាត់ឡើងប្រហែលជានៅតែធ្វើរឿងធម្មតាដែលធ្លាប់ធ្វើជាប្រវត្តិចាំក្នុងចិត្តពិតជាមិនស្រួលសោះបណ្ដៃអារម្មណ៍តែមិនស្រួលមួយនេះមិនមែនជាអារម្មណ៍របស់ខ្ញុំឡើយនៅក៏វិញចេញប្រហែលជាផ្នែកមួយនេះស្បែងខ្លាយដែលបិទជាប់នឹងមុខបាទដូច្នេះកូនស្រីរបស់អ្នកស្រីយិននឹងម្នាក់នេះប្រាក់ជាមិនមែនជាមនុស្សធម្មតាឡើយប្រហែលជានៅសល់វ័យម្យ៉ាងទៀតហើយរកឃើញហើយអូអាននេះស្បែងសពនិមិត្តនេះចេះតែមានអារម្មណ៍ថាដោយស្បែងមនុស្សពិតទៅតាមីនឬមួយក៏ជាស្បែងមនុស្សពិតមែនអ្នកនាងប្រយ័ត្នផងហេតុអ្វីបានជាលងចូលមកក្នុងនេះខ្ញុំមកបន្ទប់របស់ម្ចាស់ស្រីដួនដើម្បីរកមើលរបស់ដែលនាងលាក់ទុកអ្នកនាងកុំសសកស្អីម្ចាស់ស្រីដួនគាត់ទៅបាត់ហើយប្រហែលជាទោះបែបនេះប្រហែលជាស្រួលខ្លួនជាងខ្ញុំដឹងហើយញីនេះដាំទឹកច្រើនហើយអ្នកនាងត្រឡប់ទៅបន្ទប់ងូតទឹកទៅខ្ញុំងូតនៅទីតាក់តុកនៅទីនេះចោះចាសឲ្យខ្ញុំជួយលើកទៅផងអ្នកនាងមិនបាច់ទេឲ្យខ្ញុំធ្វើម្នាក់ឯងបានហើយគឺខ្ញុំមកខ្លួនណាហើយសំឡេងទឹកហូរអ្នកនាងងូតទឹកបានហើយខ្ញុំទៅគោរពបញ្ញាណខុនម្ចាស់ស្រីដួនសិនអាកុនហើយសាក់លបងវគ្គទី9វគ្គទី10ហូរស្រួលខ្លួនណាស់មើលបន្តិចមើលថាខាងក្នុងមានអ្វីខ្លះការប្រអប់តូចមួយនេះឡើងមកឃើញថាវាមានដល់ទៅ4ជនជាន់ទី1បានឃើញហើយគឺជាស្បែកសពនិមិត្តជាន់ទី2ជាបកតបតែមុខទោះបីជាមានភាពខុសប្លែកពីសម័យទំនើបបន្តិចប៉ុន្តែអាចមើលដឹងថាមុខងាររបស់វាជាវ័យជាន់ទី3គឺជាវត្ថុធាតុដើមប្រហែលជាសម្រាប់លាបពណ៌លើស្បែកជាន់ចុងក្រោយគឺទៅនៅខាងក្នុងតុសម្រាប់ដល់អ្វីទៅនេះសាកប្រើមើលបន្តិចចុះខ្លះនេះហាក់ដូចជាការបិទអញ្ចឹងមើលទៅជាន់នេះគឺសម្រាប់ការបិទនិងទឹកលុបគ្រឿងសម្អាងមិនដឹងថាទៅរបស់នេះមានមុខងារអ្វីខ្លះទៅនឹងសាកមើលបន្តិចទីបំផុតរកឃើញទឹកលុបគ្រឿងសម្អាងហើយសំឡេងជូតមុខអុយស្បែកសពនិមិត្តនេះបាច់យូរទៅពេលដោះចេញឈឺបន្តិចមែនហូរពន្វាអស់ហើយមើលទៅពន្នៃស្បែកសពនិមិត្តនេះចាប់ផ្ដើមរលត់បាត់បន្តិចចម្ដងដៃលាងវាផែស្អាតសិនបន្ទាប់មកទុកវាល្អក្រែងលោថ្ងៃក្រោយត្រូវការប្រើការនេះក៏មកជូតសេក្នុងបន្ទប់នេះគ្មានកញ្ចក់មើលសម្បីតែមួយមិនដឹងថាបើលុបស្នាមនេះចេញហើយនោះទៅមុខបាននឹងទៅជាយ៉ាងណាទៅនឹងស្វាតដៃគេក្នុងលោកដែរឬអត់មានតែរងចាំដល់ថ្ងៃស្អែកទៅរកកន្លែងជួសរបស់ម្ដាយចុងដូនដើម្បីរកកញ្ចក់មកមើលបានងុយតិចណាស់ថ្ងៃនេះហត់នេះខ្លាំងណាស់ថ្ងៃបន្ទាប់នាងតូចអាចក្រកឡើងបានហើយបន្តិចទៀតបើមានគេឃើញនាងមិននៅចាំសពតែបែរជាមានរឿងរំខានដល់ទីនេះដឹងហើយងុយខ្លាំងណាស់មានអារម្មណ៍ថាទៅតែដេកបានបន្តិចក៏ត្រូវគេដាក់បាត់ទៅហើយនាងតូចមិនអីទេមែនទេមកភ្លាមនេះអញទៅប្រអប់នេះលាក់សិនចុះនាងតូចសិតសក់សិនទៅអាហារសួស្ដីពេលព្រឹកណាងីចប់ចំពុកទី10នាងតូចនាងស្នាងកំណានទាំងអស់ទៅវិញបានខ្ញុំដល់ស្វែងជ្រោះអស់ហើយខ្ញុំស្អាតទេជ្រោះអស់ហើយឬងីទៅរកកញ្ចក់មកឲ្យខ្ញុំទៅនាងតូចគណៈទៅតែនិយាយថាស្នាមនោះដូហ្វីជ្រោះចេញមកមែនទេយកបាញ់ពេលលោទឹកដុសខ្លាំងពេកក៏ជ្រោះអស់ទៅលើនាងតូចឡើងឡងហើយស្នាមនោះក៏បាត់ទៅទៀតតាមដៃចង់ដូនបានដឹងប្រាក់ជាស្បាយចិត្តខ្លាំងណាស់សង្កត់អារម្មណ៍ចោះងីកុំភ័យស្លន់ស្លោអីនាងតូចទី3នោះទៅក្នុងផ្ទះសោះមិនក៏គ្មានមនុស្សហ៊ីសោះចឹងនាងតូចក៏ម៉ាម៉ាមកដល់ហើយឆាប់ឡើងពួកយើងកុំប្រញាប់ពេកក៏ម៉ាម៉ាជាម៉ាម៉ាគឺជាអ្នកថានាងតូចទី1នាងតូចពួកយើងទៅទទួលគាត់ទៅមិនទៅទេទោះបីជាខ្ញុំជាកូនស្រីមិនមែនប្រពន្ធដើមក៏នៅតែជាកូនស្រីនៃផ្ទះមេតបដែររឿងអីដែលត្រូវម្ចាស់ផ្ទះទៅទូអ្នកបំរើទៅវិញអង្គុយចោះមកនាងតូចឲ្យវិធីឲ្យខ្ញុំទៅវិញហើយកូនស្រីសុំគុំកុំម៉ាម៉ានាងតូចទៅតែបានធ្វើស្បាយក៏ម៉ាម៉ាក៏ប្រញាប់មកដល់ក៏មិនដឹងថាជារឿងល្អឬជារឿងអាក្រក់ដែរនាងតូចទី3មិនអីទេមែនទេសិលមិញនាងតូចទី3ភ្ញាក់ឡើងនៅមានអារម្មណ៍មិនសូវច្បាស់លាស់មុននេះខ្ញុំក៏បានជួយនាងលាងមុខសងល្អហើយក៏មិនកាច់ចាំសពទៀតមែនទេការពិមសិលមិញមានអ្នកបំរើដៃនាងតូចទី3យំរឿងនេះក៏លេចដល់នាងតូចទី1គឺព្រឹកព្រលឹមនេះក៏បញ្ជាអ្នកបំរើវ័យចំណាស់មីងម្នាក់នេះមកមើលនាងដល់ទីនេះហឹងអ្នកនាងទី3នាងមិនបានញឹមសក់អ្វីទេប្រហែលជាគេស្ដាប់ច្រឡំហើយថែមទាំងមានអ្នកបំរើឃើញអ្នកនាងទី4តែងតែមកទីនេះពេលវេលាពេកច្រើនខ្ញុំចាស់សុទ្ធដៃជប់រវល់ធ្វើការពេលនេះមិនទាន់ច្បាស់ក៏មិនអីដែលថ្ងៃក្រោយច្បាស់លាស់គឺបានហើយធ្វើជាអ្នកបំរើរបស់មេបែបនេះពិតជាពិបាកសម្រាប់នាងណាស់ខំប្រឹងធ្វើការទៅបើមានកំហុសអ្វីមកនឹងចងចាំពីនាងមិនខានតែមកចង់ខ្ញុំដានអ្នកនាងទី3មែនទេហាសាម៉ាម៉ាមិនដែលនិយាយបែបនោះទេគ្រាន់តែឃើញនាងឆ្លាតវៃរហ័សរហួនម៉ាម៉ាក៏ចង់ជួយនាងមួយដៃដែរអរកនម៉ាម៉ាដែលយកចិត្តទុកដាក់ផ្លូវនេះរៀបចំទុកដាក់គ្រប់គ្រាន់ហើយសេនាស្រុះរើចេញទៅប៉ុន្តែ
ស្រុកកំណើតខ្ញុំពេលមានពិធីគឺរៀបចំរយៈពេល7ថ្ងៃនេះគឺជាស្នងការឋានរៀបចំពិធីនេះគឺជាបំណងរបស់ម្ចាស់ខ្ញុំម្ចាស់ស្ដឹងហើយមេគឺជាមនុស្សល្ងងអ្នកបំរើក៏ឡងតាមប្រកឃើញអ្វីមិនបានទាំងអស់ជាម៉ាម៉ាដែរយីឌឿនណាតែទៅដល់ពេលបើកប្រាក់ខែបែរជាទៅធ្វើខុសចិត្តគីម៉ាម៉ាធ្វើម៉េចទៅអ្នកនាងគីម៉ាម៉ាគឺខ្ញុំនឹងហើយមិនបាច់ខលទេប្រាប់ឲ្យនាងទៅរកកញ្ចក់ឲ្យខ្ញុំហេតុអ្វីមិនទាន់ទៅយកទៀតប្រអប់ទី11ប្រអប់ទី12ស្នាមកំណាត់នោះបាត់ទៅហើយគីម៉ាម៉ាមិញនេះប្រាប់ឲ្យនាងតាមដានខ្ញុំមែនទេអ្នកនាងយីនេះគ្មានថ្ងៃក្បត់អ្នកនាងឡើយខ្ញុំគ្រាន់តែសួរលេងធ្វើប៉ុណ្ណោះនាងគិតថាគីម៉ាម៉ានិយាយបែបនោះមានន័យយ៉ាងណាតើអាចទេដែលរឿងនាងឲ្យអ្នកនាងទីពីរហូបរួយហូបនឹងកោត្រូវបានមនុស្សខាងបន្ទប់ធំដឹងហើយស្រីក្នុងផ្ទះនេះហើយអ្វីគ្មានអ្នកណាម្នាក់មានខួរក្បាលប្រាការបានសោះមិនមែនទេបើជារឿងមែននោះប្រាក់ដែលជាមានមនុស្សជាច្រើនរត់មកចាត់ការហើយរឿងរ៉ាវក្នុងផ្ទះក្រោយមានច្រើនណាស់ទៅចោះយើងចេញទៅក្រៅដើរលេងបន្តិចអ្នកនាងខ្ញុំខ្លាចថាមិនសូវល្អទេមានអ្វីមិនល្អពីមុនមកឲ្យទៅចេញទៅក្រៅគឺអ្នកនាងតែងតែត្រូវគេធ្វើបាបនោះគឺរឿងពីមុនឥឡូវនេះខ្ញុំនឹងមិនឲ្យអ្នកណាគៀបសង្កត់ខ្ញុំបានទៀតឡើយអ្នកនាងយើងមិនគួរចេញទៅក្រៅទេរញ៉េមិនគាត់ទៅចេញទៅក្រៅបន្តិចបន្តួចសោះទៅវាមានរឿងអីទៅយើងស្នាក់នៅក្នុងភូមិក្រឹសនេះបន្ទាន់មិនបានទេអត់បានដាច់ឆាតហើយយិតសៀនគឺកន្លែងនេះមែនទេមែនហើយនាងទី4បានសម្រាប់កូនប្រុសម្នាក់ឲ្យលោកកំចាស់ផ្ទះលោកជំទាវធំក៏ឲ្យតម្លៃនាងណាស់ដែររាល់ខែតែងតែឲ្យអ្នកស្រីគីមកដោយផ្ទាល់ដើម្បីយកប្រាក់ចំណាយមកឲ្យដូច្នេះហើយឥឡូវនេះអ្នកស្រីគឹមគឺកំពុងតែនៅក្នុងទីធ្លានេះហើយពិតមែនហើយតែអ្នកនាងហេតុអ្វីក៏ចាំបាច់ត្រូវដឹងថាអ្នកស្រីគីមណាបើគេចាប់បានទៅត្រូវធ្វើមិនទៅឈប់និយាយទៀតទៅមើលមកខ្ញុំពេលនេះចោះតែនៅដូចជាអ្នកនាងទី3ដែលល្ងងហើយអក្រក់កាលពីមុនទៀតមែនទេអ្នកណាក៏ដឹងដែរថាមិនមែនយ៉ាងណាក៏ដល់ឥឡូវនេះខ្ញុំសាខ្លាំងមិនមែនទេអ្នកនាងសាណាប៉ុន្តែរកខុសពីមុនឆ្ងាយណាស់ចុះមានអីត្រូវបានរំទៀតទៅសានមែនតែអង្គនេះចិត្តតូចពេកហើយអ្នកនាងមើលនោះអ្នកស្រីគឹមចេញមកហើយអ្នកស្រីគឹមផ្លូវផងអ្នកស្រីគឹមដៅយុទ្ធទីណាបានហើយត្រឡប់ទៅវិញថែរក្សាសុខភាពផងណាគីមអ្នកស្រីគឹមឡប់ទៅវិញកុំភ្លេចជួយនិយាយល្អពីនាងទី4ឲ្យលោកជំទាវធំស្ដាប់ផងណាទៅមើលសម្លឹងមើលទៅវិញទៅមកអ្នកនាងកំពុងរកអ្វីមែនទេរកឧបករណ៍អ្វីដែលងាយស្រួលតែបន្តិចមាននឹងកន្ត្រកទី12កន្ត្រកទី13ហើនឹងចេះស្អីចាំមើលថាខ្ញុំនឹងដាស់ស្រែងយ៉ាងណាអ្នកកំពុងធ្វើអ្វីឬមួយក៏អ្នកចង់និយាយឲ្យទៅច្បាស់មកឆាប់នេះនឹងឲ្យថាខ្ញុំចង់ធ្វើអ្វីអូអ្នកនាងកុំអីតានតាណាគេអ្នកណាហានខ្លាំងម្លេះអើយឈឺខ្លាំងណាស់កម្លាំងខ្លាំងម្លេះប្រកាសជាពួកពុយសាសថោកទេបណ្ណាមួយហើយអ្នកនាងធ្វើបែបនេះពិតជាមិនអីមែនទេពីគេមិនមែននាងទៅតែដល់ប្រារបស់ឪមែនទេពិតមែនហើយអ្នកនាងកំពុងតែសងសឹកជំនួសខ្ញុំមែនទេមិនបាច់បារម្ភទេបើចូលចិត្តឯងល្បិចតែខ្វក់ខ្ញុំក៏ត្រូវតែបត់វិញឲ្យបានដែរទៅតាមមនុស្សប្រភេទណាយើងត្រូវប្រើអាកប្បកិរិយាប្រភេទនោះអ្នកនាងពិតជាខុសពីមុនទាំងស្រុងហើយហានលេងសើចនឹងខ្ញុំអើយបើខ្ញុំចាប់បានឪមែននឹងបានឃើញល្អមិនខានអ្នកនាងអ្នកម៉ាគឹមចង់ទៅហើយយើងក៏ត្រឡប់ទៅវិញដែរទៅដល់ប្រញាប់ធ្វើអីរឿងល្អនៅខាងក្រោយទៀតរើឡើងមកកុំអីអ្នកនាងកុំធ្វើអីអ្នកម៉ាគឹមអាយុច្រើនហើយបើញ៉ាំអាដុំនេះចូលទៅបែបនេះគឺមានតែស្លាប់មនុស្សទេហឹមក៏មែនដែរអូយយកមិនអីអាក្បាលខូចមុខងាប់ណាស់ដែលហានលេងក៏ល្បិចដាក់ខ្ញុំបើខ្ញុំចាប់បានខ្ញុំនឹងធ្វើឲ្យក្រុមគ្រួសារស្លាប់បញ្ចុះសល់សាក៏សពឡាយអូយឈឺណាស់ធ្វើឲ្យក្រុមគ្រួសារខ្ញុំស្លាប់បញ្ចុះសល់សាក់សពអហីគំនិតល្អដែរទៅអ្នកនឹងជប់ទៅចោះពេលវេលាមិនតន់យឺតយ៉ាវទេយើងប្រញាប់ត្រឡប់ទៅវិញទៅងាយភាពក្លាហានរបស់ពិតជាត្រូវតែវឹកហាត់បន្ថែមអ្នកម៉ាគឺមានរឿងអីអ្នកម៉ាគឺមិនអីទេមែនទេឲ្យខ្ញុំជួយគ្រាឡើងមករឿងអត់ប្រយោជន៍ចិត្តគុំរវីរវល់បើពួកកែណាសាក់ទៅសតវត្សទី21មើលសាក់ទៅគ្រាមនុស្សចាស់មើលយើងត្រឡប់ទៅវិញទៅចាំអ្នកក៏ម៉ាក់គៀមគ្រាហើយត្រូវតែរកមនុស្សមកតាមដានពួកយើងរុះរើផ្ទះបន្សពនេះចោលចង់ទៅទៅខ្លួនទៅខ្ញុំចង់ទៅតាមនៅមានកិច្ចការធំត្រូវធ្វើបន្ទៀតគំនុំថ្មីនឹងរឿងចាស់ត្រូវតែដោះស្រាយជាមួយគ្នាអស់ប្រអប់ទី13ប្រអប់ទី14ដែលយឺតទៅខ្ញុំឈឺចិត្តស្លាប់ហើយចាស់អ្នកនាងខ្ញុំដឹងហើយអ្នកម៉ាគីមលោកយាយនៅទីនេះមែនទេអើយប្រយ័ត្នបន្តិចមើលមិនបានជារហ័សរហួនរៀមនឹងដួលបែបនេះមានរឿងអីមែនទេអ្នកម៉ាគីមលោកកំចាស់ទី8មកដល់ហើយកំពុងតែនៅមុខខ្លោងទ្វារទៀមទាលុបចោលអាពាហ៍ពិតជាសកម្មហើយទៅលោកមេតបនៅអីណាលោកមេតបមិនតន់ត្រឡប់មកវិញទេប្រញាប់ទៅសាកណ្ដាប្រាប់លោកជំទាវទៅជួយគ្រាខ្ញុំទៅខ្លោងទ្វារមុខ
អ្នកនាងអ្នកបានឲ្យហើយមែនទេលោកកំចាស់ទី8មកដល់ហើយទើបហើយខ្ញុំមិនបានថ្លង់ទេលើកមុនលោកកំចាស់ទី8មកលុបចោលអាពាពីនិយាយមិនត្រូវគ្នាក៏សម្លាប់អនុភយាយួនចោលឥឡូវនេះមកទៀតទៅធ្វើមិនទៅក៏បាត់អំផ្អីទៅមើលទៅនៅណាហើយថាមិនរឿងអីខ្ញុំកំពុងតែចង់សម្លាប់មនុស្សសងសឹកផងអឹងបែរជាខ្លួនមកឲ្យដល់ទីនេះដល់ម្លេះទៅមើលអីទៅអ្នកនាងយើងគួរតែត្រឡប់ទៅវិញល្អជាងបានហើយតទៅខីម៉ាម៉ាជានាំខ្ញុំទៅផ្លូវណាដែលចិត្តជាងនេះទៅមើលអ្នកនាងកុំអីយើងអ្នកនាងល្ងងអាយចង់ចេញទៅខាងក្រៅនោះមែនទេតោះយើងក៏ទៅមើលដែរយីទៅណយងញីតាមមិនតាន់ទេមើលទៅក្តៅនោះគឺទៅចាប់គ្នាធំហើយមើលផ្លូវផងកុំឲ្យដើរឃោសនាអាចារ្យសអ្នកនាងពេលនេះខ្ញុំដូចជាឃើញនឹងទី5លឹកនេះចប់ហើយក្នុងភូមិគ្រឹះមេតបរបស់ពួកកឹងនេះឆាប់ទៅនាំឯកនាងស្រីដែរទាំងល្ងងទាំងអាក្រក់ម្នាក់នោះមកឲ្យខ្ញុំដែលជាប្រាំងកុំចាស់នេះភ្លាមឲ្យខ្ញុំត្រូវមកប្រើរបស់បែកបាក់បែកនេះឬខ្ញុំចង់លុបចោលការសញ្ជិរៀបការនេះសូមព្រះអង្គកំចាស់កុំខឹងអីសូមយើងចូលក្នុងភូមិគ្រឹះសិនទៅពិសានទឹកតែសិនចុះអីក៏ដល់មេតបចិត្តត្រឡប់មកដល់ហើយមិនទៅទេបញ្ជាពីស្ដែកអឹងឆាប់ទៅនាំអ្នកនាងទី3ចេញមកដើម្បីឲ្យគ្រប់គ្នាបានឃើញថានាងនឹងវាជាស្អែកពិតប្រាកដក្នុងភូមិគ្រឹះខ្ញុំពួកអ្នកបម្រើនៅស្រស់ស្អាតជាងនាងរាប់ដងរឿងនេះព្រះអង្គកំចាស់ទី8មកក្នុងរឿងបែបនេះយើងទាំងអស់គ្នាប្រហែលជាត្រូវក្រថ្នាក់ហើយហាសព្រះអង្គចាស់ទី8នេះមានចរិតក្អេងក្អាងសមនឹងខ្ញុំចូលចិត្តមែនខ្ញុំចូលចិត្តមើលទឹកមុខក្រអិតកតុមរបស់ឯងបន្ទាប់ពីត្រូវខ្ញុំវិដំយ៉ាងណានោះអ្នកនាងមិនអាចចូលចិត្តត្រង់បានទេព្រះអង្គចាស់ទី8ក្នុងវាំងមានស្នំនឹងប្រពន្ធច្រើនណាស់ច្រើនជាងអ្នកបម្រើក្នុងភូមិគ្រឹះមេតបនោះទៅទៀតអ្នកនាងជួយដឹងរឿងខ្លះផងបានទេអ្នកណាតែចង់បានមនុស្សប្រភេទពុជឆ្កែចောက်ម៉ាសបែបនេះតើចេញទៅខាងក្រៅមើលទៅអ្នកនាងនិយាយអ្វីញញីស្ដាប់មិនយល់សោះពុជឆ្កែចောက်ម៉ាសគឺជាអ្វីទៅក្មេងតូចមិនគួរដឹងរឿងច្រើនពេកទេម៉េចក៏មិននិយាយអ្វីសោះអ៊ីចឹងបាទថ្ងៃនេះមិននាំអ្នកនាងទី3ចេញមកទៅខ្ញុំដែលជាព្រះអង្គម្ចាស់នេះមិនទៅណាទាំងអស់ព្រះអង្គម្ចាស់ទី8បើមានរឿងអ្វីសូមជាងចូលក្នុងភូមិគ្រឹះសិនទៅរួចចាំពិភាក្សាគ្នាពិភាក្សាស្អីមិនមានរឿងអ្វីត្រូវពិភាក្សាទាំងនោះព្រះអង្គម្ចាស់ទី8ហេតុអ្វីទៅមកធ្វើបាបអ្នកបម្រើបែបនេះយើងដោយដែលត្រង់ជ្រាបហើយយើងម្នាក់សុទ្ធដែរមិនអាចសម្រេចអ្វីបានដោយខ្លួននឹងឡើយហើយនាងក្មេងល្ងងនោះចេញមកមើលមិនបាច់តែខ្ញុំមកដល់ហើយរាងកាយពោះពេញដោយភាពថ្លៃថ្នូរតែក្រសែភ្នែកបាយជាស្រពេចមើលតែមួយផ្លែក៏ដឹងថាជាមនុស្សតែលឹកងល់នឹងរឿងកម្មគុណខ្លាំងពេកចំពុកទី14ចំពុកទី15ហាក់ហានេះកញ្ញាទី3ចេញមកហើយយឺចាំបាច់ទៅបើមកធ្វើអីទៀតទៅម្លាក់ជ័យអាវនោះចោះមកពួកយើងទាំងអស់គ្នាបានឃើញនៅរូបរាងដ៏ល្ងងខ្លៅនឹងអាក្រក់របស់នាងបន្តិចមើលហាក់ហាហើយនាងកញ្ញាទី3អើយឲ្យពួកយើងបានឃើញនៅរូបសម្រស់ដ៏អស្ចារ្យរបស់នាងបន្តិចមើលនាងកញ្ញាទី3អ្នកនឹងគាត់ទៅចូលទៅក្នុងភូមិគ្រឹះកិច្ចខ្លួនទៅល្អជាងទាំងដែលដឹងថាខ្លួននឹងអាក្រក់ហើយក៏ល្ងងខ្លៅទៀតនៅមិនតាន់ខ្មាស់គេគ្រប់គ្រាន់ឬយ៉ាងម៉េចបានជាហានចេញមកធ្វើឲ្យពួកយើងរំខានបែបនេះពួកគេនេះពិតជាមនុស្សចិញ្ចឹមមិនស្កប់កូនមែនហានិយាយជាមួយចៅវាយបែបនេះហឺនិយាយឲ្យចោះតើមានបញ្ហាអ្វីនាងទៅដឹងលោកទៅមើលនាងកញ្ញាទី3មិនលាក់ខ្លួនក្នុងផ្ទះទៅចេញមកធ្វើឲ្យបាត់មកបែបនេះតើមានរឿងអ្វីទៅពួកកឹងទៅឲ្យលោកកំចាស់មកកាត់ទោះទៅមើលចាស់អង្គម្ចាស់ទី8មកដើម្បីសម្លុបចោលការរៀបការមែនទេចេញទៅឆ្ងាយភ្លាមមែនហើយក៏មិនដឹងថានាងមានចំណុចល្អត្រង់ណាបានជាម្ចាស់អង្គនេះដាក់សេដ្ឋានព្រមរៀបការឲ្យសះនោះម្យ៉ាងទៀតក្នុងដំណាក់របស់ខ្ញុំក៏មិនអាចទទួលជានាងកញ្ញាទី3បានដែរហាក្នុងភូមិគ្រឹះរបស់លោកមេតាប់នេះក៏មានពួកបម្រើដែលធ្វើការបានល្អគួរសមដែរតើនាងកញ្ញាទី3សាក់កបងពិចារណាបានល្អិតល្អន់ទៅម្ចាស់អង្គម្ចាស់ទី8មានបន្ទូលត្រូវណាស់នាងកញ្ញាទី3ប្រហែលគិតគោឲ្យបានដាត់ដល់បន្តិចទៅណាហាសាពួកឯងពិតជាហេណាដែរហើយនាងកញ្ញារបស់ខ្ញុំថាជាអ្នកបម្រើម្ចាស់អង្គម្ចាស់ទី8ធ្វើឲ្យបែបនេះខ្លាំងដែរពេកហើយនាងកញ្ញាពួកវាពិតជាហួសហេតុពេកហើយស្ងប់អារម្មណ៍សិនទៅកុំតន់តក់ក្រហល់ម្ចាស់អង្គម្ចាស់ទី8ចង់លុបចោលការរៀបការតែមិនដឹងថាត្រូវធ្វើបែបណាទៅត្រឹមត្រូវតាមពិធីការឬអូខ្ញុំយល់ហើយសួរថ្ងៃនេះដំណើរការទៅដោយរលូនដល់ថ្នាក់នេះទេនាងកញ្ញាពួកវាពិតជាហួសហេតុខ្លាំងណាស់ហានយកលេខខាត់ទៅដាក់នៅលើខ្លួនរបស់អង្គសបែបនេះទៅបានលោកទៅចោះចាត់ទុកថាយើងការបដិទំនាក់ទំនងគ្នាចាប់ពីពេលនេះទៅចោះប្រកាសណាស់គឺលែងមានអ្វីតាក់ទងគ្នាទៀតហើយតែមានអ្នកណាហ៊ាននិយាយថាពួកយើងមានទំនាក់ទំនងនឹងគ្នាទៀតនោះព្រះអង្គចាប់បានកាត់អណ្ដារបស់គេចោលភ្លាមថ្ងៃនេះតែយកខាត់អញ្ជើញមកឲ្យយើងចាស់អ្នកនាងមិនមែននិយាយដល់អ្នកនឹងទី3នោះទៅកូនស្រីកូនមេតបជាមនុស្សល្ងងមែនទេហេតុអ្វីមើលទៅមិនដូចអញ្ចឹងសោះល្ងងក៏មិនមែនល្ងងរាល់ថ្ងៃដែរយូរមិនដងកាត់ឡើងវិញក៏ថាបានឬមួយក៏ចាំបន្តិចព្រះអង្គម្ចាស់សូមស្ដាប់សម្ដីខ្ញុំម្ចាស់សិនញីមេដាគីមលេបទឹកមាត់យ៉ាងម៉ងម៉ាក់អ្នកនាងមិនមែនជាអ្នកនាងការពីមុនទេក្នុងចិត្តខ្ញុំមានម្ចាស់តែម្នាក់គាត់យកទៅអ្នកនាងនិយាយកងបានហើយល្អណាស់រឿងអ្វីក៏ធ្វើមិនបានដែរមានតែធ្វើឲ្យខូចការអស់
mà đích tiệc nhóc nâng cắt tu spuông pren công cha ti pram bay dương một cho chặt nia bẩn tách ban tê tôi cho cha tới còn khát anh chênh ban cho một mình đôi chạy đài bẩn tay để khát anh chênh đã bọc pren hàng công cha nơi nẹt neng thầm mày nát tê pren hàng công cha tayใน xa nẹt neng thầm pi môn một cầm layอย่ามึงอ่อยdương ôi sấy sàn ai ha ha chấp chấm po ti đập ram hai cái chất xanh chi áp hè về bìa trâu bàn lộc châu đôi trò hơi bẩn tò mò cứ đo pe tu tọt bầm nói chỉ môi đoạn đi nương hai lỡ lộc ní miên sầm rót xa đo thế nạn ní đại rư sấy đây là rồi nháyในក្នុងវាំងរបស់ខ្ញុំសំបីតែកញ្ចក់ដៃរបស់នាងក៏ព្រៀងមិនបានផងតកមិនតនឬដែលគេហៅថាជាមនុស្សល្ងងតែមកគឺដែលនឹងគ្រាន់តែស្នាមដែលលើមុខនោះបាត់ទៅណាហើយស្ងើសោសាមុខមាត់បែបនេះអាចធ្វើឲ្យមនុស្សទូទាំងនគររំជួលចិត្តបានហើយសម្រស់ទី3អានពីបាំងបែកបាក់មែនថ្ងៃនេះប្រហែលជាត្រូវផ្លាស់ប្ដូរលេខរៀងហើយនាងស្រីស្អាតនេះក្រសែភ្នែកពិតជាគួរឲ្យខ្លាចធ្វើឲ្យអ្នកដតីព្រឹកក្បាលអស់ហើយអញគឺជាអ្នកនាងទី3នៃតកូមីតមែនទេមិនមែននឹងជាមនុស្សអាក្រក់ទៅស្នាមដែលនៅលើមុខរបស់អញទៅណាហើយមិនក៏ខ្លាចជាអ្នកនាងទី3ទៅវិញមិនក៏ពេលគ្មានស្នាមដែលនៅលើមុខបែរជាផ្លាស់ប្ដូរខ្លាំងម្ល៉េះទៅវាពាក់ព័ន្ធស្អីជាមួយយឹងដូចជាកញ្ញាទី3ឡើងមានស្នាមឲ្យកំណើននឹងហើយមែនទេគួរតែប្រាប់គេមួយម៉ាត់ទៅកុំឲ្យព្រះកង្គំចាស់ទី8នាំមនុស្សមកទីនេះឲ្យខាតពេលអីឃើញមុខមាត់របស់នាងហើយព្រះកង្គំចាស់ទី8នេះក៏ត្រូវតែត្រាំទៅចោះព្រះកង្គំចាស់ទី8គួរតែត្រាំជាមួយនឹងបងស្រីធំរបស់ខ្ញុំទៅចោះហាព្រះកង្គំចាស់ទី8ជប់ទុកខ្លុំបាក់ហើយនេះពិតជាជួយឆាអាចតែកម្រាស់ឃើញណាកុំមកធ្វើជាមិនចេះដឹងខុសត្រូវឲ្យសះស្រាប់ហើយមិនចង់ផឹកបាយជាចង់ផឹកស្រាដែលបង្ខំទៅវិញព្រះកុំចាស់ទី8សូមកុំខាងឯងមិនសំនឹងត្រូវខាងលើយពេលនេះកញ្ញាទីបំតាវិញហើយបើព្រះអង្គវេនាងនោះផ្ទៃមុខនេះចាត់ទុកថាខូចខាតហើយព្រះអង្គកុំចាស់ទី8មិនប្រកាន់ទៅពេលដែលនាងនិយាយគ្មានមេរៀននោះទេសំណាងហើយដែលមិនមានរឿងអ្វីកើតឡើងអូព្រះអង្គកុំចាស់ទី8បើមានចិត្តហើយខាត់សុំរៀបការមកនៅមកទីនេះគឺព្រះអង្គកុំចាស់ទី8ដែលនាងទន្ទឹងរង់ចាំនេះហើយមេដាស់ត្រាននាងហេតុអ្វីបានជាចាប់ដែលព្រះអង្គកុំចាស់ទី8ជាប់មិនព្រមឡើងអញ្ចឹងឬមួយនាងលួចស្រឡាញ់គេខ្ញុំម្ចាស់ឯណាហែនទោះបីជាមានកូនចិត្តតំប៉ុនមេក៏មិនហានដែរម្ចាស់ថ្លៃមេស្រីចាស់នេះហានតែនឹកគិតចង់បានព្រះអង្គកុំចាស់ទី8មែននឹងអូយស្លាប់ហើយបើមិនមែនកំពុងតែនៅមុខចោកចូលផ្ទះមេទឹកទេនោះថ្ងៃនេះខ្ញុំនឹងវាបំបីមន់នាងស្រីថោកទាបនេះឲ្យខ្ទេចកញ្ញាទី3កុំនិយាយលេងសាច់បាយនេះអីខ្ញុំម្ចាស់ឃើញថាកញ្ញាទី3រកបានកិច្ចសន្យាអាប៉ែពពានេះមិនងាយស្រួលទេនេះគឺជាការធ្វើដើម្បីល្អសម្រាប់នាងទេទន្ទឹងរង់ចាំនាងនៅតែគិតថាខ្ញុំជាមនុស្សឡងទៀតហេតែប៉ុន្មានឆ្នាំមកនេះខ្ញុំសម្ដែងល្ខោនឲ្យផ្ទះមេទៅមើលគ្រប់គ្រាន់ហើយកញ្ញាទី3ពីអីនេះមានន័យថាម៉េចហើយបើនេះត្រូវស្រូវរបស់មេទៅលើចូលត្រជាកវិញនោះប្រកាសជាមានដំណឹងល្បីរិនទៅពេញផ្ទៃមេជាមិនខានព្រះអង្គកុំចាស់ទី8ឃើញថាខ្ញុំមិនសឹកដាក់សមនោះខ្ញុំគួរតែដកភាកសម្រៀបការមិនមែនមកធ្វើបាបគាត់ទេហើយម្យ៉ាងទៀតព្រះអង្គកុំចាស់ទី8មិនមែនជាមនុស្សដែលនិយាយស្ដីត្រឡប់ត្រឡន់ទេមែនទេរឿងនេះបើកញ្ញាទី3មិនព្រមក៏អាចធ្វើបានដែរខ្ញុំប្រកាសជាមិនព្រមហើយព្រោះថាខ្ញុំមិនមានចិត្តគំនិតអ្វីជាមួយព្រះអង្គឡើយអស់ឈុតទី15 2ទៅហើយយឺហេតុអ្វីក៏រត់តែខ្លីទៅចឹងអស់ត្រឹមឈុតទី15 មួយទៅភាគទី15ការងាររបស់ពួកយើងនៅទីនេះចប់ហើយតោះត្រឡប់ទៅវិញបាទចាស់នេះកញ្ញាទី3សូមជប់សិនកុំតន់អាប្រញាប់ទៅណាអីទីបំផុតក៏ជួនមកដល់កន្លែងហើយស្ទាក់ផ្លូវគេញរីអើយស្លាប់ហើយខ្ញុំម្ចាស់ព្រះអង្គកុំចាស់ឬមួយក៏ត្រូវកញ្ញាទី3ដសេធ្វើជីចាប់ខ្លាំងម្លេះមើលទៅក៏ដឹងថាស្ដាយក្រោយហើយចេះតែទៅចាប់ដៃកញ្ញានេះមានតកោខ្ពងខ្ពស់គេទោះបីជាព្រះអង្គកុំចាស់ក៏ដោយក៏មិនអាចធ្វើអ្វីផ្ដេសផ្ដាសបែបនេះដែរព្រះម្ចាស់ព្រះអង្គធ្វើអ្វីនឹងលែងតែខ្ញុំភ្លាមណាកញ្ញាព្រះអង្គកុំចាស់លែងតែចេញទៅហើយណាអ្នកកណ្ដាលគឹមក៏មកទួទៀតអីស្អីហើយកញ្ញាដែលមិនតន់ចេញក្តីដែលស្ដីដណ្ដឹងបែរជាមកឆ្លោះប្រកែកនៅតាមផ្លូវជាមួយមនុស្សប្រុសបែបនេះតើមានសរសើរថាអ្វីទៀតគេដៃឈ្មោះរបស់ពួកកញ្ញាជាពិសេសកញ្ញាធំនឹងត្រូវខូចខានអស់ហើយឡែកកញ្ញារបស់ពួកយើងភ្លាមអាមនោះថោកទាបបានធ្វើរឿងគ្មានសិលធម៌បែបនេះថ្ងៃនេះយើងនឹងវាយើងងយងាប់មិននឹកស្មានថាអាមនោះតែឈ្កួតកាមដានហានេះចេះក្បាច់គុណដែរអឹងហ៊ានធ្វើឲ្យយើងរបួសស៊ឺអាមនោះហើយយើងពួកកូនខ្វាក់មែនទេចាំនាងនេះឲ្យយើងភ្លាមបាទចាស់ជាមួយនឹងស្ថានភាពរបស់ខ្ញុំពេលនេះមិនអាចតជាមួយពួកវាបានទេយ៉ាងទៀតនៅមាននានានៅទីនេះផងឬមួយក៏គួរតែធ្វើជាតនខ្សោយទៅសិនទៅពួកកងចង់ធ្វើអ្វីហ្នឹងមើលឲ្យច្បាស់ទៅនេះជាកញ្ញាទី3នៃគេហដ្ឋានមេតបពួកកងហានធ្វើរឿងអាស្រូវបែបនេះរឿងនេះពាក្យបញ្ជារបស់ព្រះអង្គកុំចាស់ដែលពួកកងមិនស្ដាប់មែនទេកញ្ញាទី3សូម20ទៅផងកុំចូលមកណាមិនមែនខ្ញុំទេមិនមែនខ្ញុំជាអ្នកធ្វើទេកញ្ញាទី3ពួកយើងក៏គ្រាន់តែជាអ្នកធ្វើតាមបញ្ជាតែប៉ុណ្ណោះចូលចោះចានដោយល្អទៅឱកាសខ្ញុំពិតជាមិនបានធ្វើអ្វីសោះលែងខ្ញុំភ្លាមការបដាមិនមាននៅភ្នែកទេអង្គមកសម្រាប់ខ្ញុំប្រយ័ត្នតែឲ្យរបួសខ្លួននឹងណាឡើងភ្លាមអ្នកស្លាប់ប្រកែកគ្នាធ្វើអ្វីទៀតពួកកំចាត់ចោលចាំមនុស្សស្រីម្នាក់ក៏មិនបានដែរចាំមើលយើងចេញដែរផ្ដាល់មើលនេះកំចូលមកស្នមុតស្រួចមុតចូលអើយ
nhóm mình men tăng chất tệ am nốt chuột chỉ chơi cái này sót đọc pram pi đã hơi số xây đọc pram bay anh em ra đan phơi pre cầm chán ní là bộ dạng ní rư bà bỏ hỏi nhóm mình hàn tệ nhóm đang cầm hoa sai xôm pre cầm chán tí pram bờ mệt nè áp tàu sỏi nhóm phóng và sẵn bà hở sẽ ứng hàn bót đa một ở nhóm mình tệ mà kia mình chăm mưa cho bót trời mà kia mình has nhận lại mình ruột nè hơi sơ tại đây bà dân tới hơi pre ăn cầm chán tí pram bay nên cả nhà tí bay phụ nè cầm phong first ấy nằng giờ mình ban phơi vậy sa phụ nè cầm chôn một cái đây xa chứ nào chấp phụ về dân phèm bộ cả sầm nọแต่งនេះចេញទៅឲ្យឆ្ងាយយើងនឹងដាក់ស្រ័យដោយខ្លួននឹងលែងយើងงั้นสิក្លែងខ្លាប់យ៉ាងណានេះជាការរ៉ាសងត្រឹមត្រូវចំពោះរឿងដែលលឹងសម្រាប់អ្នកនឹងដួនអីរឿងដែលសល់ពីនេះចាំមិនដល់សងបំណុលបន្តិចចម្ដងពីទៅមិនមែនជាមនុស្សល្ងងទៅកន្លងមកនេះសុទ្ធតែធ្វើពុតជាងងមែនទេមិនមែនតែនទេកឆាប់គេចេញទៅលោកអាគមហាសនាបដីត្រឡប់មកវិញហើយអាគមហាសនាបដីវោហានធានមានរឿងអីបានជាអូរម្លេះរឿងនេះវាទៅជាយ៉ាងម៉េចទៅវិញចម្លែកណាស់ហើយអ្វីជំនាញនេះស្ងាត់ច្រងម្លេះគឺដោយសារតែមនុស្សរបស់លោកខ្លួននឹងទេដែលរត់ចូលទៅរកដាងរបស់ខ្ញុំលោកដឹងខ្លះទេភ្ញាក់ឡើងដួលហើយអើយនាងស្រីឈួតនេះហានជើងលោកក៏គុំហាសនាបដីលោកទីបំផុតក៏ត្រឡប់មកវិញហើយវូហាងធានត្រឡប់មកវិញហើយក្រែតើគាត់ធ្លាប់ឃើញពេលកំចាស់នេះរំលោភផ្លូវកិច្ចសញ្ជិវយ៉ាងណាលោកអាក៏មកសនាបដីលោកត្រឡប់មកវិញចំពេលតែម្ដងលោកមើលចុះកូនស្រីរបស់លោកធ្វើរឿងល្អអ្វីខ្លះកូនស្រីរបស់ខ្ញុំស្នាមកំណាត់នោះនៅអីណាមើលទៅពិតជាមានចំណែកដោយដូនធ្វើមិនណាស់ឆាលោកកោពុកចុងកញ្ចាស់របស់ខ្ញុំចិត្តមិនអាចទប់កំហឹងបានហើយព្រះម្ចាស់ទី8ត្រូវបានខ្ញុំធ្វើឲ្យខូចដៃមួយចំហៀងទៅហើយម៉ាគីមនេះមិនឈប់រាយការណ៍រឿងមិនល្អសោះគួរឲ្យចាប់អារម្មណ៍ណាស់អង្គុយចុះទីងវាជុះវាវាយមិនតន់អស់ផងព្រះអង្គម្ចាស់ទី8ព្រះអង្គបួទៅធ្ងន់ណាស់មែនទេអូយលោកអាគមហាសេនីបតីអ្នកត្រូវតែផ្ដល់ការពន្យល់មួយដល់ម្ចាស់ស្ត្រីទី8អ្នកត្រូវតែផ្ដល់ការពន្យល់មួយដល់ម្ចាស់ស្ត្រីទី8យើងគួរតែចូលទៅក្នុងភូមិគ្រឹះដើម្បីមើលរបួសសិនទៅមិនចាំបាច់ទេភូមិគ្រឹះរបស់អាគមហាសនាបដីមានទ្វារខ្ពស់ពេកម្ចាស់សយទី8ខ្ញុំចូលមិនរួចទេម្ចាស់ស្ត្រីទី8លោកលេងសាច់ហើយកុំតកឲ្យរបួសកាន់តែធ្ងន់ធ្ងរអីពួកអ្នកកឹងទៅហើក្រោពេទីលួងមកពួកកូនជួយត្រៀមចាស់ស្ត្រីទី8ចូលទៅក្នុងសានទំហែមើលថែឲ្យបានល្អផងចូលមកនេះជាមួយខ្ញុំចាស់ក្រោកឡើងនៅព្រះវិហារនគរសុបរបស់នាងរបស់ខ្ញុំនៅទីនោះនៅឡើយទេដល់ពេលដែលត្រូវតែរៀបចំទុកដាក់វិញហើយក្របយួនធ្វើមកញ៉ាំតូចទី3មិនត្រឹមតែបាត់ស្លាកស្នាមកំណាត់ប៉ុណ្ណោះទេថែមទាំងនិយាយស្ដីបានច្បាស់លាស់ទៀតផងរឿងនេះគួរឲ្យសង្ស័យណាស់តែត្រូវតែសង្កេតឲ្យបានច្បាស់លាស់លើកនេះហត់នៃណាសុពុកចាស់កញ្ចាស់នោះក៏ដឹងរឿងក្បាច់គុណដែរមិញនេះខ្ញុំថានឹងលួចកាប់គាត់មួយដានទៅហើយប៉ុន្តែបើធ្វើបែបនេះកុំថាលើដល់ថ្ងៃកាប់ឲ្យស្លាប់គឺរត់តែពិបាកទៅទៀតឈុតទី15បើចង់កាប់ទាំងមួយពុកចូលឈុតទី19មិននឹកស្មានសាថាយំធ្វើមិញស្លាប់ពិតមែនភូមិគ្រឹះស្ដេចអាកុំហេសេស្ដេចយូឆាញ់គ្រាន់តែនាងជាមួយនឹងអាគមហាសនាបដីមានកូនស្រីម្នាក់គឺនាងតូចទី3រឿងនេះក៏គួរឲ្យចាប់អារម្មណ៍ដែរលោកម្ចាស់សត្រីតូចលោកកម្ចាស់សត្រីតូចហើយលោកកម្ចាស់សត្រីតូចលោកយ៉ាងម៉េចបានជាមកដល់ទីនេះបានមិនមាត់មិញអីសោះចាស់ចេញទៅដល់3ខែពេញទើបតែចូលមកដល់ក្នុងក្រុងក៏មិនព្រមត្រឡប់ទៅភូមិព្រឹសវិញឬមួយក៏ចង់ទៅទៀតហើយលើកនេះខ្ញុំបំរុងនឹងនយោអង្វែងតាឡាអនណាក្នុងភូមិគ្រឹះមានការងាររត់ច្រើនណាស់កំពុងរងចាំលោកដាក់ស្រ័យហើយឋានភាពបែបនេះមានតែជាកកាសដើម្បីជួបមុខនាងតូចទី3ប៉ុណ្ណោះនាងតូចទី3ប៉ុណ្ណោះអីនៅចិត្តមើងធ្វើអីទៀតត្រឡប់ទៅភូមិគ្រឹះវិញទៅមកដល់ភ្លាមលោកកម្ចាស់សត្រីតូចសូមលោកដាយីទឹកបន្តិចផ្ទះតែវូហ៊ានកូនស្រីសំណប់របស់ម៉ាក់បើកូនមិនញ៉ាំអាហារទេក៏គួរតែញ៉ាំបបរខ្លះទៅណាមកម៉ាក់បញ្ចុកកូនណាកូនមិនញ៉ាំទេឃើញហើយចង់តែក្អួតដាក់ចោះតាំងពីម្សិលមិញកូនមិនទាន់បានញ៉ាំអ្វីសោះបើនៅប៉ុនបែបនេះតើកូន5បានដោយរបៀបណាទៅម៉ាកូន5មិនបានទេកូនខឹងខ្លាំងណាស់ម៉ាក៏ពិបាកចិត្តជាងកូនទៅទៀតកំចាត់នេះនាងស្រីចង្រៃនោះចោលឲ្យបានthành chữ thiệt mà còn dám chạy về lôi kéo cô đòi đi báo thù cho Ata hư để xem tình cảm này còn dùng được bao lâu đánh cho một trận coi như là phạt nhẹ rồi phu nhân thanh niên có chuyện bẩm báo chuyện gì thế phu nhân sau đó là đi chỗ Tư Di Nương ồ đúng là người của đại phòng mà nhìn thật tinh tường người đâu quay về chưa nô thì thấy Kim Ma bà bên hiên rồi đi về giờ chắc là đã về tới Trích Tinh viện rồi ạ được rồi ra ngoài đi không cần để ý nữa vâng ạ đi nương có phải là Vu Lưu Vân và đám người đó làm không có phải bọn họ ta không biết nhưng dù sao thì cũng không phải là Vu Lệ Hương làm sao người biết không phải Vu Lệ Hương với tính cách của nó rồi cái dây con ngốc kia thì nó cũng sẽ tránh xa ra nào có tâm tư chạy tới trước mặt Vu Lưu Vân mà cười nhạo nỗi đau của người cơ chứ nữ nhi của ta còn đúng là tự bảo vệ quá tốt mới chịu khổ chút thôi mà đã loạn hết cả lên rồi Tí nương lúc nào người cũng nói ta có chỗ nào không bằng đám người kia chứ được thôi Vu Sa người nhất định phải chịu tội kéo được một kẻ xuống nước thì cứ kéo một đứa đi
Con ăn bát cháo này đi rồi chúng ta đi thỉnh an tổ mẫu của con. Tiện thể nói chuyện hôm qua luôn. Tổ mẫu thích Vu Lưu Vân nhất, chúng ta đổi hết cho ả tá được không? Mau ăn đi cho dù lão phu nhân có bênh vực. Vu Lưu Vân thì chúng ta cũng sẽ có chỗ tốt. Còn nữa ăn xong rồi thay một bộ y phục. Còn nhà thôi, thêm ít phần nữa. Để khuôn mặt trông trắng bệch ra tiện thể mang theo cả Xuân Đào. Chốc nữa ta phải giả bộ thầm hại một chút. Không chừng tổ mẫu sẽ ăn ủi ta đấy. Để cho con ngốc đó phải yên tĩnh một thời gian. Hết giáp đập mơ gia phì sử. Trần tính trai, liên điệp. Thấy người thần sắc vội vã. Có phải lão phu nhân khó chịu ở đâu không? Thưa Mạnh, đi nương lão phu nhân không sao là bát hoàng tử bị thương. Bát hoàng tử sao lại bị thương? Bát hoàng tử tức. Thế hàng công chắc hay đâu ấy ban chỉ viên bộ bài ní. Một lúc nãy một bằng cây chùm lót nơi một thuyền. Bằng cặp hiệp vất vê chia mỗi cái nhà tỷ bơi một tầm một. Còn bằng có bữa đó lô công chắc nâng lô dế đã cầm pông tại nơi khẳng nông. Cầm pông tại nơi khẳng nông nụ. Bây chia chùm lái men còn miếng thay ní nè na đại pẹ pon chia mỗi mình nụ là ngon mà nét nụ. Cứ số đại chung nơi từ chỗ tới khẳng nông tiệt tê. Tới bạc đại cho tới hai. Hàn bằng có chùm lót chia mỗi phen công chắc tỷ bram bay bây chia mình trong rồi tiệt hơi mền tê. Chăm ơn nè nam nè chui dương sòng sắc tờ. Mất thôi là ngon nè nụ chỉ qua tới hai khơi nè na có khăn đài. Nè na tới nè na mà chui đài coi bình tịch tờ. Lộc dế. Cốp lộc dế cốp chỉ đồn ta nè ní cho nè na. Phụ nè ní từ tua ban po miền lên na khơi nè na cà rốt mọc đài. Ha lộc dế sẽ đây bình tơ hơi. Ban đòn hai còn với chó thằng ngọc nè tờ. Cái nhà tí bấy mơ tơ một bọc con cắt ấy tơ nâng. Ông coi cho ấy tơ cọt lang men tề. Lộc sray lớn số mong sray cho ta chị cho. Cái nhà tí bấy này cái 2 mét bao dương chật nâng lớn than số 2. Cái nhà tí bấy trôi cho lại sầm nua bao lộc bộ cồn một tơ miến rương ấy chas. Cái nhà tí bấy. Hai trong thang chiếc xí là 4 prosmen tê con tại khơi một nút còn được khơi đo dồn thô mình. Cái nhà thông vu lô dồn. Ha miền rương ấy thông động đo thế nạt phơ ở lộc sray tầng pi miền sập hiệp bẹp nít tơ. Ban hai lộc sray thông khiêng chiên xoay mùi. Cả bị dọc mình nhóm này giờ mà sập cho đòn còn đây lộc tơ mình đừng tha phết ấy. Ban chụp lộc sray dồn ởក្នុងសបិនចោះនាងនិយាយអ្វីជាមួយកូនខ្លះរាងកាយរបស់លោកស្រីយន្តភ្លឺចែងចាំងតែផលិតប៉ុន្មានសភ្លឺខ្លាំងនាងនិយាយរឿងចម្លែកគាត់ជាច្រើនខ្ញុំក៏ចាំមិនសូវបានដែរតែចាំបានតែរឿងមួយគឺនាងបានប្រាដែរជូតមុខរបស់ខ្ញុំដែលជូតមុខរបស់ខ្ញុំពេលដែលខ្ញុំភ្ញាក់ឡើងមកខ្លួនប្រានក៏មានអារម្មណ៍ថាស្រឡះថ្លាជាងមុនច្រើនបន្តមកទីយ៉ាងម៉េចដែរនិយាយឲ្យច្បាស់មកពេលពេញមកបំរើខ្ញុំបន្តពីលុបមករួចឃើញតើចាំងខ្លាយជាបណ្ដឹងក្រហមខ្ញុំស្ទើរតែគិតថាខ្លួននឹងជិតស្លាប់ទៅហើយហូបន្តមកពេលឆ្លោះកញ្ចក់ក៏ឃើញថាស្នាមកំណើតនោះបានបាត់ទៅហើយអមតាពុទ្ធសូមព្រះពុទ្ធសត្វតាមថែរក្សារឿងគឺបែបនេះសោះមនុស្សស្លងងដែលគ្មានប្រយោជន៍ជាមួយអ្នកនេះតាមពិតទៅមុខមាត់ដាំគឺបែបនេះសោះរឿងនេះមិនមែនជារឿងល្អសម្រាប់ពួកយើងទេសម្ដីនឹងអសបញ្ឆោតការពីម្សិលមិញនៅមានកម្លាំងកំហែងវាកើបានស្រួលបួលដល់ពេលនេះបែរជាមកធ្វើពុទ្ធជាតនខ្សោយទៅវិញតាមបពីតកោយួនមកចូលសັບមែនទេចប់ចំពុកទី20សូមព្រះផ្ដាមជួយថែរក្សាពងនោះពិតជាដោយសារព្រះពុទ្ធហងជួយឲ្យយូនីនាងសម្ដែងបារមីមែនហើយតែวันนี้សុទ្ធតែជាបុណ្យកុសលរបស់ខ្ញុំចាស់មនុស្សសម័យបុរាណជឿលើព្រះខ្លាំងណាស់និយាយបែបនេះក៏គេជឿដែរហាលោកយាយខ្ញុំគិតថានេះមានការសង្ស័យខ្លះមិនហើយការពីម្សិលមិញកូនស្រីបីនាងបានក៏ចម្លោះអ្វីផ្សេងទៀតចោះការពីមុនវិញយ៉ាងម៉េចដែរលោកយាយមើលទៅលោកយាយហាក់ដូចជាកំពុងសម្លឹងមើលកូនស្រីទី2នេះក្រោកឈរឡើងមើលទៅស្លេកស្លាំងណាស់កូនទី2កូនទៅជាស្មកាំងបែបនេះយ៉ាងម៉េចនឹងមកនេះឲ្យយាយមើលបន្តិចមើលមកស្រីទី2ម្សិលមិញមកលេងខ្ញុំនៅកន្លែងដំកល់សពប្រហែលជាដោយសារក្តីអាណិតដល់ខ្ញុំទេដឹងស្លាប់ហើយខ្ញុំបានប្រាប់ហើយថាគឺមិនអនុញ្ញាតឲ្យនរណាម្នាក់ទៅកន្លែងដំកល់សពនៅតែខាងលិចនោះទេមែនទេលោកកំពុកសំលុបណាខឹងសម្បារអីគឺកូនស្រីទាំងពីរក៏ប្រុសតែបារម្ភពីកូនស្រីទី3បែបនេះមិនមែនជារឿងធំដុំអ្វីទេពិតមែនហើយខ្ញុំក៏ដោយសារតែអាណិតអូនស្រីទៅបានជាហានប្រឆាំងនឹងពាក្យលោកកំពុកទៅមើលនាងបន្តិចតែនាងបែរជាធ្វើបែបនេះដាក់ខ្ញុំទៅវិញលុតចង្កងចុះប្រាប់លោកយាយមកមើលនឹងធ្វើអ្វីខ្លះដាក់កូនស្រីទី3ការពិសិដ្ឋមិនបន្តពីវាយស្វាំងទៅម្នាក់នោះរួចខ្ញុំទៅមើលនាងបែរជានាងក៏វាខ្ញុំមួយដែរកូនស្រីសាច់ឈឹមតកោសនាបតៃសុទ្ធតែជាកែភ្នែករបស់គ្រួសារយើងតកោកំពុងតែរងរឿងមិនអាចឲ្យណាម្នាក់រងគ្រោះបានទេនាងថែមទាំងយកបាយអសល់ដែលមានរុយញាត់ចូលក្នុងមកខ្ញុំបង្ខំឲ្យខ្ញុំលេបចូលទៀតអូយលោកយាយមិនអីទៅគួរឲ្យខ្លាចបែបនេះមកនិយាយប្រាប់លោកយាយអីកូនស្រីទី2គួរឲ្យអាណិតណាស់តាំងពីយកមិញមកមិនបានញ៉ាំអ្វីសោះអូរឿងនេះគឺជាឆាកល្ខនដែលរួមតែគ្នាធ្វើបាបអ្នកទៅខាងលិចមែនទេពេលនេះបែរជាចាប់ផ្ដើមសម្ដែងរឿងរួមគ្នាទៀតយល់ហើយកូនទី3រឿងនេះកូនពន្យល់យ៉ាងម៉េចខ្ញុំមិនចាំច្បាស់ទេតែថាហេតុអ្វីមានបាយអសល់ទៅវិញទូពុកបានចេញបញ្ជាយ៉ាងច្បាស់ថាមិនឲ្យអ្នកណាម្នាក់យកអាហារមកឲ្យទេគឺមកធ្វើជាដោះស្រាយសោះគឺខ្ញុំឃើញអ្នកគួរឲ្យអាណិតទៅខ្ញុំកុំឲ្យអ្នកមិនស្រួលហើយបែរជាមាត់អាហារនិយាយចេញទៅវិញកូនស្រីរបស់ខ្ញុំអើយហេតុអ្វីក៏មិនបានទទួលមរកភាពឆ្លាតវៃពីខ្ញុំបន្តិចសោះបែបនេះនិយាយមិនទាន់បានបីម៉ាត់ផងក៏ត្រូវនាងល្ងងនឹងឆ្កឹះយកការពិតចេញអស់ហើយបងស្រីទី2ទោះបីជាខ្ញុំយកអាហារមកក៏មិនអាចយកបាយអសល់មកឲ្យដែរ
ពីម្សិលមិញខ្ញុំនៅវងវែងវងវ៉ាន់មិនតាន់ដឹងខ្លួនកុំប្រាប់ថាបងស្រីគិតថាបាយអសជាអាហារល្អនោះបើមិនញ៉ាំទេរឿងនេះត្រូវដោះស្រាយយ៉ាងណាទៅមានសមត្ថភាពធ្វើបាបគេក៏ត្រូវតែមានសមត្ថភាពលាក់បាំងឲ្យចិត្តដែរកូនស្រីម្នាក់នេះទៅថ្ងៃអនាគតបាច់ការប្រហែលជាមិនអាចនាំកាត់ដៃស្វ័យមកឲ្យកូនបានទេមើលទៅប្អូនស្រីទី2ចង់លេងសើចជាមួយខ្ញុំមែនទេជាបាយអសមកឲ្យបែបនេះលទ្ធផលគឺត្រូវគេធ្វើបាបទៅដឹងជីដូនឲ្យជួយមែនទេកូនស្រីច្បងគុំមកពីស្ពេកជីដូនបានអញ្ចឹងសូមដាក់ទៅកន្ទៅដើម្បីបងស្រីទី2រកខឹងលោកយាយកុំអីយ៉ាងណាក៏ដោយកូនស្រីទី3បានភ្លេចរឿងការពីម្សិលមិនអស់ហើយអញ្ចឹងយើងចាត់ទុកថាជារឿងដែលគួរតែទុកចោលទៅចោះត្រូវទទួលទោសដោយខ្លួនឯងហើមនេះមិនមែនជាការដាក់សម្ពាធកូនស្រីខ្ញុំស្លាប់ទៅចប់ចំពោះទី21ចំពុកទី22ដាក់ទោសក៏ដាក់ទៅចោះដាក់ទោសរឿងស្អីទៅមកចិត្តជីដូនមកកូនពិតជាគួរអាណិតខ្លាំងណាស់ធ្វើមកក្រអិតក្រតោមដែលអាណិតស្រឡាញ់មេដាវ៉ាគ្រប់គ្នាសុទ្ធតែនាំគ្នាបងធ្វើបាបកូនស្រីទីគុំញ៉ាំអីកូនស្រីទី2អាយរឿងនេះតាមពិតត្រូវតែដាក់ទោសកូនប៉ុន្តែពេលនេះម៉ាក៏មិនដាច់ចិត្តដែរក៏មិនទៀតអីលោកមេតរឿងនេះចាត់ទុកថាចាប់ត្រឹមនេះចោះធ្វើទៅតាមអ្វីដែលម្ដាយសម្រេចទៅបងស្រីទី2ធីកុំប្រដេញឈុនតាទៀតអីនាងមើលងាយបងខ្លាំងណាស់ចោះនាងឈុនតាមានរឿងអីត្រូវមើលងាយបងទៅកូនស្រីទី3មិនមែនថាមិនចាំរឿងរ៉ាវអ្វីទៅពីមុនមកហេតុអ្វីខ្ញុំចង់ដឹងផ្ដាល់បែរជាសុយពួកអ្នកមកបំផ្លាញអស់ទៅបានខ្ញុំមានអារម្មណ៍ថាពេលឈុនតាយកអាហារមកនាងតែងតែអូតាមរឿងអ្វីដែលមើលងាយមកម៉ាត់លោកយាយនិងលោកមេតបហើយថែមទាំងនិយាយរឿងប្រពន្ធដើមវ័យមួយនោះទៀតគ្រាន់តែមានអារម្មណ៍ថាមានវិញចាំងមរកតៃសះគួរឲ្យថាញ់ណាស់ម៉ាញ់ថៃនៅគ្រាន់តែជាអនុប្រយាបនលោកយាយសុំកុំខឹងអីទោះបីជាសុនដាវមានចិត្តទោះបីជាមានចិត្តដំណល់ថ្នាក់ណាក៏មិនហ៊ាននិយាយបែបនេះដែរប្រហែលជាកញ្ញាទី3ចាំខុសហើយសម្ដែងល្ខោនបើមិនពេញចិត្តក៏ឡុកវាចូលទៅឬមួយក៏បញ្ជូនវាត្រឡប់ទៅខាងម្ដាយរបស់នាងវិញដើម្បីអប់រំសងកោសុនដាវច្បាស់ជាមិននិយាយបែបនេះទេទោះបីជានាងមានចិត្តកែវរវីក្បាលលោកមេដឹកនាំកុំបាន20ខ្ញុំច្បាស់ជាដឹងពីរបៀបអប់រំនាងនឹងមិនឲ្យមានលើកក្រោយទៀតឡើយនាងនៅគិតថាខ្ញុំមិនដឹងថាខ្លួននឹងជានរណាសុនដាវនិយាយបែបនេះច្បាស់ជាមានពាក់ព័ន្ធទៅនឹងនាងមិនខានកុំជឿស្ងៀមនៅទីមទៅបតិវេនហើយពិចារណាខ្លួនឯងទៀតពួកអ្នកទាំងអស់គ្នាមានតែចាប់អារម្មណ៍ទៅលើនាងល្ងិនោះនៅពេលអញ្ចឹងខ្ញុំសូមត្រឡប់ទៅពិចារណាខ្លួននឹងវិញហើយនឹងមិនចេញទៅក្រៅទៀតឡើយកញ្ញាទី2កុំធ្វើតាមចិត្តខ្លួននឹងពេកអីនាងខ្ញុំសូមលះហើយឈ្នះគូប្រកួតដែលល្ងងដោយជ្រោកបែបនេះពិតជាមិនមានអារម្មណ៍អីសោះព្រះអង្គម្ចាស់ទី8តើបួររបស់ព្រះអង្គយ៉ាងម៉េចហើយតែស្ដាងរបស់ខ្ញុំគ្រាន់តែដាច់ស្បៃបន្តិចបន្តួចប៉ុណ្ណោះសម្រាប់ពី3ថ្ងៃទៀតគឺជាសេះស្បើហើយប៉ុន្តែដែលឆ្វេងវិញហាក់ដូចជាប៉ះតងកិច្ចដល់សរសៃឆ្អឹងលោកមេដឹកនាំតើយើងគួរអញ្ជើញគ្រូពេជ្រឆ្លួងមកពិនិត្យទេអញ្ជើញគ្រូពេជ្រឆ្លួងទៅបួសធ្ងន់ទៅដល់ថ្នាក់នោះមែនទេកញ្ញាទី3ព្រះអង្គម្ចាស់រងរបួសច្បាស់ជាមានពាក់ព័ន្ធនឹងនាងហើយស្នងការឋានត្រូវបាននាងធ្វើឲ្យខូចគេឈ្មោះអស់ហើយនាងធ្វើឲ្យពួកយើងត្រូវរងគ្រោះចំនួនស្នងមែនទេបើការនោះអ្នកនឹងកាប់ចំខ្លួនខ្ញុំវិញប្រហែលជាល្អជាងក៏មិនធ្វើឲ្យព្រះអង្គម្ចាស់ទី5ត្រូវរងរបួសបែបនេះដែរប៉ះពាល់ដល់អ្នកក៏របស់លោកកពុកកញ្ញាទី3តើព្រះអង្គម្ចាស់ទី8រងរបួសដោយសារអ្វីឲ្យប្រកាសលោកយាយសូមស្ដាប់ខ្ញុំសិនព្រះអង្គម្ចាស់ទី8រងរបួសតែពាក់ព័ន្ធអ្វីនឹងខ្ញុំទោះបីជាអ្នកនិយាយយ៉ាងណាក៏ដោយក៏មិនអាចផ្លាស់ប្ដូរការពិតដែលថាព្រះអង្គម្ចាស់រងរបួសនៅក្នុងសង្កាត់ឋាននេះដែរលោកយាយសូមអ្នកមើលចោះតើគួរធ្វើដូចចំណេចទៅព្រះអង្គម្ចាស់ទី8កុំលេងសិចអីរបួសរបស់ព្រះអង្គកតើវាពាក់ព័ន្ធនឹងកញ្ញាទី3បានយ៉ាងដូចចំណេចទៅបើសិនជាស្នងការឋាននឹងការពៀននាងអញ្ចឹងក៏បន្តខ្ញុំតែត្រូវទៅជួបព្រះរាជបតាដើម្បីពិភាក្សាពីរឿងនេះមិនសមនឹងទៅធ្វើដល់ថ្នាក់នោះទេខ្ញុំសូមតំណាងឲ្យកូនស្រីសូមទោសព្រះអង្គម្ចាស់ទី8សូមទោសរឿងនឹងຕົកមួយឡែកចោះពេលនេះដែលរបស់ខ្ញុំរងរបួសកំឡុងពេលសម្រាប់អព្យាបាលរបួសនេះកំពុងតែខ្វះអ្នកលើកទឹកតែបម្រើការមួយនាក់សូមសួរថាការដណ្ដឹងរវាងព្រះអង្គម្ចាស់ទី8និងកញ្ញាទី3ទៅនៅរាប់បញ្ចូលទៀតទេបើលែងរាប់បញ្ចូលហើយនោះយើងគួរតែតុកវាចូលទៅបើសិនជាបុរសរបស់ខ្ញុំជាសេះស្បាយនោះយើងនឹងយករឿងនេះទៅដល់ដូចជាមួយកូនស្រីរងនៃតកូលមេតបវិញចំណែកបើបុននោះប៉ះពាល់ដល់ឆ្អឹងពេលនោះចាំគិតរឿងសងសំណងតាមក្រោយរឿងនេះលោកមេតបពីមុនមកគេគិតថាព្រះអង្គម្ចាស់ទី8ជាអ្នកដែលគ្មានអ្នកណាស្រឡាញ់ចូលចិត្តបំផុតក៏គ្មានអ្វីដែរការដែលបញ្ជូនកូនស្រីដ៏ស្រស់ស្អាតរបស់មេតបទៅឲ្យគេក៏មិនខុសអ្វីពីការបាត់ដំពេជ្រឲ្យជ្រុកស៊ីនេះទេនេតារបស់ព្រះអង្គម្ចាស់ទី8រឿងនេះនាងគ្មានលងអាយតាមយើងត្រឡប់ទៅភូមិគ្រឹះវិញទៅហើយលោកមេតបពឹងអ្នកណាមិនបានសម្បីតែលោកយាយក៏មិនជួយដែរខ្ញុំត្រូវតែជួយខ្លួននឹងហើយភាគទី23ព្រះអង្គម្ចាស់ទី8បានសម្លាប់អ្នកម្ដាយចុងរបស់ខ្ញុំបើខ្ញុំតាមគាត់ទៅនោះប្រហែលជាត្រូវគេសម្លាប់ចោលមិនខានខ្ញុំមិនទៅទេយើងនិយាយប៉ុនមានដងហើយថាយើងមិនបានសម្លាប់អ្នកម្ដាយចុងរបស់នឹងទេតែអ្នកនៅក្នុងភូមិគ្រឹះសុទ្ធតែនិយាយថាព្រះអង្គម្ចាស់ទី8ជាអ្នកសម្លាប់យ៉ាងទៀតគឺនាងខ្លួនឯងទេដែលឡត់ទៅបុកដាងរបស់អង្គតទៅវាពាក់ព័ន្ធអ្វីនឹងយើងកញ្ញាទី3តើនាងនៅរឿងអ្វីខ្លះមែនទេចាប់ផ្ដើមហើយព្រះអង្គម្ចាស់ទី8កុំភ្លេចរឿងដែលព្រះអង្គបានសញ្ជាជាមួយខ្ញុំឲ្យសះយើងជាព្រះនគរចាំរឿងនេះច្បាស់ណាស់
រឿងនេះមានបញ្ហាតំណាស់មើលកាយវិការរបស់ពួកគេទៅមើលទៅរបបរបស់យិនឈោមិញប្រហែលជាមិនសាមិញដូចដែរឃើញនោះទេលោកយាយសូមគោល5មកព្រះហាងកំចាស់ទី8អីទោះបីខ្ញុំត្រូវស្លាប់ក៏មិនចង់ស្លាប់នៅក្នុងប្រទេសនេះដែរខ្ញុំត្រូវតែរត់ចេញពីស្ថានភាពលំបាកនេះឲ្យបានរឿងអ្វីក៏ដោយទុកចាំសិតមកគេតាមក្រោយកុំយំអីលោកយាយនឹងសម្រេចចិត្តចំនួនស្ចាកញ្ញាទី3ថ្ងៃក្រោយប្រហែលជានឹងអាចនឹងក្លាយជាកម្លាំងជួយដល់ភូមិគ្រឹះមេតកថាបានព្រះអង្គមចាស់ទី8ហើយរឿងនេះវាពាក់ព័ន្ធនឹងភាពរុងរឿងនឹងការដួលរលំនៃតកូលមេតបទៅតាមពិតទៅកញ្ញាទី3ជាអ្នកបង្កឲ្យព្រះអង្គនបុពិតមែនឬទេដូច្នេះគួរតែពិចារណាបានច្បាស់ឡាស់រឿងនេះទៅវាចោលទៅកុំនិយាយដល់ទីឯងចំណែកបុណ្យនៅលើដៃរបស់ខ្ញុំគឺនាងច្បាស់ជាអ្នកបង្អឲ្យរបួសពិតមែនពួកអ្នកត្រូវតែផ្ដល់ការពន្យល់ដល់ខ្ញុំអ្នកស្រុកនៅខាងក្រៅគ្រាន់តែលើកគេនិយាយថាព្រះអង្គជាអ្នកទទួលស្គាល់ថាបានសម្លាប់អ្នកដៃចុងរបស់ខ្ញុំទៅមានអ្នកណាឃើញថាខ្ញុំបានធ្វើអ្វីព្រះអង្គនោះបែរជាលើកយករឿងយិនឈោមិញមកនិយាយទៀតបើសិនជាព្រះអង្គមចាស់ទី8និងកញ្ញាទី3ត្រឡប់ទៅវិញមែននោះអ្នកនឹងដឹងពីការពិតបាត់ហើយដល់យ៉ាងលឿនទៅមុខអ្នកប្រាជ្ញអាខ្ទប់ត្រង់នេះទៅដើរចូលទៅឲ្យដូចគ្នាបេះតាក់បែបនេះស្ចាស់បងទី8កំពុងតែធ្វើអ្វីហ្នឹងម្ចាស់បងទី8ចាំបន្តិចសិនអូនស្រីទី3របស់ខ្ញុំទៅតែបាត់បងសាច់ញាកំពុងតែស្ថិតក្នុងរយៈពេលកាន់ទុកម្ចាស់បងទី8មានចិត្តលើអូនស្រីទី3ចាំឲ្យផុតរយៈពេលកាន់ទុកសិនចាំពិភាក្សាគ្នាមិនពេញចិត្តក្នុងវាំងមេតបតែមិនខ្លាចឲ្យខ្ញុំទៅជួបព្រះរាជបដា3ពិភាក្សាទៅសង្ឃឹមថាម្ចាស់បងទី8ពិចារណារឿងថ្ងៃនេះឡើងវិញបើឲ្យឆ្លងក្នុងជ្រាបក៏មិនសម្រេចផលដែរមែនថាម្ចាស់បងទី8យើងអង្គុយចោះនិយាយគ្នាដោយត្រង់ចោះពិសាទឹកតែបន្តិចទៅឲ្យត្រជាក់ចិត្តពិសាទឹកតែមិនឯរបស់បងនេះមើលទៅគិតថាបងប្រើជើងពិសាទឹកទៅឬយ៉ាងណាអូខ្ញុំចាស់នេះនិយាយខុសហើយខ្ញុំឃើញថារឿងនេះដាស់ស្រាយមិនពិបាកទេឲ្យបងស្រីទី3ភ្ជាប់ពាក្យជាមួយម្ចាស់បងទី8ទៅដូច្នេះបងស្រីទី3អាចចូលវាំងក្នុងឋានៈជាគោដណ្ដឹងដើម្បីមើលថែមម្ចាស់បងទី8បិទមាត់ទៅហេតុអ្វីបានជានៅទីនេះខ្ញុំមកកោពជីដនតាំងពីព្រលឹមហើយក៏នៅទីនេះរហូតមកគឺពួកអ្នកមិនឃើញខ្ញុំខ្លួននឹងសោះថៃទៅក៏មកធ្វើរឿងរញ៉េរញ៉ៃបើមិនអញ្ចឹងទេខ្ញុំនឹងដាក់ទោសសង្ឃដែរលោកកពុកមានចិត្តលំអៀងពេកហើយសារបងទី8ថ្ងៃនេះបានផ្ញើលិខិតសំចូលជួបខ្ញុំរួចហើយថែមទាំងនៅឈររងចាំនៅមុខទ្វារធំទៀតនិយាយថាចង់រៀបការជាមួយបងស្រីធំឥឡូវបាយជាបដូរប្រយោជន៍សំដីចោះតែលោកចាត់ទុកពួកកូនស្រីក្នុងវាំងមេតោបខ្ញុំជាវ័យឈប់សិនក៏ពួកកូនស្រីក្នុងវាំងមេតោបមកពាក់ព័ន្ធខ្ញុំគ្រាន់តែចង់អប់រំអ្នកប៉ុណ្ណោះខ្ញុំត្រូវតែនិយាយអ្វីម្យ៉ាងបើមិនអញ្ចឹងទេជីដូនប្រហែលជាយល់ច្រឡំរឿងផ្សេងទៀតមិនខានម្ចាស់បងទី8បើមិនដូច្នោះទេម្ចាស់បងត្រឡប់ទៅសម្រាប់កព្យាបាលរបួសសិនទៅបន្តមកចាំកាត់ពីរឿងសងសំណងតាមក្រោយចប់ចំពុកទី3និងចំពុកទី24អូបងស្រីធំនិយាយបានត្រឹមត្រូវសោះថាចុះក្រោយម្ចាស់បងទី8មិនពេញចិត្តទេប្រញាប់ហើពេកជ្លួងមកមើលទៅបើខកខានពេលវេលាលោកយន្តក៏មិនចិត្តបានរំតែបានតែខ្ញុំនឹងទៅឥឡូវនេះហើយឯក៏តមេតបបើមិនអាចអប់រំកូនស្រីបានទេនោះមិនស្មើនឹងឲ្យម្ចាស់បងព្រះអង្គមចាស់ជួយកូនបង្រៀនកំដងទៅមិនប្រកាសទេព្រះជាអធិរាជទៅប្រកាសដែរឬថាត្រង់នឹងកំតព្រះអង្គមចាស់នោះលោកមេមជាការគួរតែរៀបចំខ្លួនបន្តិចទៅទោះយ៉ាងណាក៏ជាព្រះអង្គមចាស់ដែរកូនយល់ហើយអ្នកកំដាយរឿងថ្ងៃនេះមិនអាចបន្តស្គនបានទេប៉ុន្តែកូនក៏ត្រូវបិទទ្វារប្រចាំណាខ្លួននឹងដែរចាស់ស្នាក់កំដាយកុំឲ្យកូនត្រូវទៅតាមព្រះអង្គមចាស់នោះអីណាក្មេងម្នាក់នេះមកមករូបរាងល្អឥតខ្ចោះហើយតែមិនមានបញ្ហាអ្វីគឺច្បាស់ជាមានប្រយោជន៍ជាងយកទៅឲ្យព្រះអង្គមចាស់នោះទៅពេលនេះកូនច្បាស់ជាភ្ញាក់ខ្លួនហើយលោកមេបញ្ជាការចាំខ្ញុំចូលក្នុងវាំងមួយជឿនរឿងផ្សេងទៀតចាំត្រឡប់មកវិញចាំនិយាយគ្នាពួកអ្នកបំរើក្នុងដំណាក់កូនមានមិនច្រើនទេអង្គតែកូនជាអ្នកជ្រើរើទៅយកក្មេងស្រីដែលឆ្លាតពីទូទៅអ្នកកំដៅក៏បានអំភើអីកូននឹងរៀបចំភ្លាមហើយអញ្ជើញគ្រូពេជ្រមកពិនិត្យឲ្យកូនផងមើលថាតើមានបញ្ហាអ្វីដែរឬអត់ចាស់ស្នាក់ម្ដាយប្រហែលជាមានអារម្មណ៍ថាអំនោះល្ងងនោះនៅតែល្ងងដដែលហើយអ្នកមេបញ្ជាការនៅទីនេះជាមួយខ្ញុំបន្តិចទៅពួកអ្នកទាំងអស់គ្នាត្រឡប់ទៅវិញចុះសួនច្បារខាងក្រោយនឹងជប់សិនជប់ភ្លាមជាកូនស្រីបន្តបន្សុំក៏ត្រូវតែមានចរិតបែបកូនស្រីបន្តបន្សុំរឿងដែលធ្វើឲ្យអាម៉ាស់មកដូចថ្ងៃនេះកុំឲ្យវាកើតឡើងទៀតហើយសោះនាងកំពុងនិយាយជាមួយខ្ញុំមែនទេចោះមិនអញ្ចឹងមិនទៀតសួស្ដីមកដឹងខ្ញុំទៅជាបង្រៀនក្មេងតូចអ៊ីចឹងក្មេងស្រីមិនចេះរក្សាបកពៀមិនយល់សោះឡើយកាលពីមុនអ្នកម្នាក់បានបង្រៀននាងយ៉ាងណាខ្លះកាលពីមុនខួរក្បាលរបស់ខ្ញុំមិនសូវល្អផងតែមានសមត្ថភាពបីណាទៅរៀនហើយអតាពុកនេះបងស្រីធំប្រហែលជាយល់ដឹងច្រើនថ្ងៃក្រោយខ្ញុំនឹងរៀនសុពីបងឲ្យបានចិត្តច្រើនតាំងពីបារាំងមកកូនស្រីបន្តបន្សំមានទូនាទីជួយជ្រោមច្រែងកូនស្រីច្បៃច្បន់មិនប្រកាន់ជាមួយនាងទេសង្ឃឹមថានាងចេះដឹងខុសត្រូវត្រូវកុំធ្វើឲ្យខូចមុខមាត់របស់រាជដំណាក់មេបញ្ជាការណាបើមិនដូចនោះទេក៏មិនទៅសាច់ខ្ញុំរយៈតែណាចឹកកូនស្រីច្បងស្បៃបារាំងក៏មានល្បិចកលមិនធម្មតាដែរទៅបន្តសិភើនៃវាងរាជវង្សមិនដឹងថាស្រីទុច្ចនៈនោះអាចវិលត្រឡប់មកវិញដោយសវត្ថិភាពឬអត់ទេផងមិនចាតូចមុននេះឃើញលោកនៅស្ងៀមស្ងាត់បែបនេះស្មារតីយូរពេកតើលោកមិនអីមែនទេ
ខ្ញុំមិនតែមើលទៅជីវិតរស់នៅរបស់នាងនៅក្នុងផ្ទះមេតបប្រហែលជាមិនសូវល្អប៉ុន្មានទេលោកមិនឯប៉ិតម៉ែនេះឬមួយឲ្យខ្ញុំទៅហៅគ្រូពីជ្រលងមកមើលទៅមើលមុខខ្ញុំទៅខ្ញុំដូចជាអ្នកជំងឺមែនទេតែមុននេះខ្ញុំហៅលោកយ៉ាងក៏លោកមិនឆ្លើយដែរខ្ញុំបានប៉ុណ្ណាចេះតែបានរំព្រឿងគ្មានប្រយោជន៍ទៅបានមិនបានទេមិនអាចទុកចិត្តបានទេខ្ញុំតែចង់ទៅផ្ទះមេដើម្បីមើលឲ្យឃើញនឹងភ្នែកឈប់សិនខ្ញុំចេញទៅខាងក្រៅបន្តិចកុំមកតាមខ្ញុំមិនបាច់ទេអីនៅទីនេះទៅលោកព្រមនៅទីនេះហើយណាំចាត់តូចកុំភ្លេចណាត្រូវតែត្រឡប់មកវិញឲ្យបានណាចាប់ភាគ24ភាគ25នៅខាងក្រៅផ្ទះមេតបវ៉ាងរេចវងសិននឹងផ្ទះមេតប2មុនមកមិនដែលទៅមករកគ្នាទេបើខ្ញុំចូលទៅសួរសុខតកកចំនោះនឹងធ្វើឲ្យប៉ះពាល់ដល់កតេរបស់នឹងដូចនោះលួចចូលទៅមើលប្រហែលជាប្រូសឺជាងកន្លែងស្នាក់នៅពិតជាត្រត់ត្រូវប៉ុណ្ណាគ្រាន់តែឃើញក៏ដឹងដែរថាជីវិតរបស់នាងមិនមែនល្អប្រសើរអ្វីទេពិតជាមិននឹកស្មានដល់កាន់តែអាក្រក់ជាងអ្វីដែលខ្ញុំគិតទៅទៀតត្រឡប់មកវិញហើយកញ្ញាហេតុអ្វីទៅត្រឡប់មកវិញកញ្ញាមិនអីទេមែនទេខ្ញុំមិនតន់កុំនិយាយបែបនោះអីចូលទៅខាងក្នុងសិនទៅប្រយ័ត្នគេឃើញហើយភ័យខ្លាចខ្ញុំស្មានតែមិនបានជួបកញ្ញាទៀតហើយអីចឹងផងខ្លាចដល់ថ្នាក់នឹងមែនទេកញ្ញាប៉ះសិនបើគ្មានអ្នកមេដាសូជួយទេពួកយើងប្រហែលជាមិនអាចរស់នៅបានស្រួលបែបនេះទេមនុស្សគ្រប់គ្នានៅក្នុងផ្ទះមេតូសុទ្ធតែមករករឿងនាងតែនាងជំចាស់គេពិតក៏មានអារម្មណ៍ថាមានអារម្មណ៍ដូចជាលោកមេតូគាត់ដឹងឃើញដែរតែធ្វើមិនដឹងប្រហែលជាគេឃើញជាមនុស្សល្ងទៅចង់មករឿងបែបនេះខ្លួនខ្ញុំផ្ទាល់ក៏មិនបានគិតអ្វីដែរគ្រាន់តែថាខ្ញុំគឺជាកូនស្រីដែលគេមិនស្រឡាញ់បំផុតនៅក្នុងផ្ទះមេទំនេះគ្មានអនាគតអ្វីទាំងអស់ចុះហេតុអ្វីបានជាអ្នកចង់ជួយខ្ញុំកញ្ញាចុះមកទីនេះមកប្រាប់ខ្ញុំមកមើលទៅខ្ញុំអាចជឿអ្នកបានដោយរបៀបណាព្រោះតែត្រូវធ្វើបន់ជួយសពឲ្យអ្នកមានគុណទៅខ្ញុំបានខ្ជិលលុយព្រះអង្គមចាស់ប្រាក់ចំនួន5ឡើងដែលម៉ាក់មកឲ្យខ្ចីខ្ញុំមិនតាន់បានសងនៅឡើយទេស្ទើរតែត្រូវគេវេឲ្យស្លាប់ទៅហើយគឺអ្នកមីហ្សាន់ដែលបានកងដេតបងពេជ្រតែមួយគាត់មកជួយសងបំណុលជំនួសខ្ញុំជីវិតមួយនេះរបស់ខ្ញុំគឺគាត់ជាអ្នកជួយសង្គ្រោះមកវិញអ្នកមីហ្សាន់មានគាត់អំណាចធំធេងចំពោះខ្ញុំណាស់ទោះបីជាគាត់ចាក់ចេញទៅហើយក៏ខ្ញុំត្រូវតែបោះស្នងដល់កូនស្រីរបស់គាត់ដែរត្រូវខ្ញុំអាចបោះបង់ចោលនាងបានយ៉ាងដូចចំណេចទៅក្រោកឡើងចុះវេដែលចង់និយាយខ្ញុំយល់ហើយអង្គុយចុះមកប្រាប់ខ្ញុំមកមើលថាផ្ទះនេះមានអ្នកណាខ្លះពីមុនធ្លាប់5ម្ដងហើយតែខ្ញុំភ្លេចបាត់ទៅមានផ្ទះធំគឺជានារីដែលមានតកូលពងពោះមកពីគ្រួសារលោកគ្រូខឿងកើតបានកូនស្រីនិងកូនប្រុស2នាក់ហេតុអ្វីបានជានៅកន្លែងរបស់លោកយាយមិនឃើញមានបទសោះចឹងកញ្ញាប្រហែលជាផ្លេចពិតមែនហើយពួកកូនប្រុសទាំងអស់សុទ្ធតែចេញទៅរៀនសូត្រនៅខាងក្រៅអស់ហើយមិនបានត្រឡប់មកផ្ទះទេហើយឈឺក្បាលខ្លាំងណាស់បានហើយកញ្ញាស្ដាប់ណាមេផ្ទះធំត្រកូលខឿងមានកូនប្រុសអ្នកស្រុកអ្នកកូនប្រុសច្បងឈ្មោះវូលើគីឆ្នាំនេះអាយុ17ឆ្នាំកញ្ញាតំវូលឺវិន3ខែមុនទៅតែគ្រប់អាយុ16ឆ្នាំមានមីទី2ត្រកូលម៉ាញ់គឺជាស្រីលេងភ្លេងនៅតាមកន្លែងកំសាន្តមានកូនស្រីតែម្នាក់គឺកញ្ញាវូទីងហួរកញ្ញាទី2គឺជាមនុស្សដែលកញ្ញាធ្លាប់បង្ខំឲ្យស៊ីរុយនោះហើយមានមីម៉ាច់និងទីងហួរនឹងហៅឲ្យអ្នកស៊ីរុយនឹងមានមីទី3ត្រកូលដន់គឺជាម្ដាយបង្កើតរបស់កញ្ញាដែលបានស្លាប់បាត់ទៅហើយពួកគេថាគាត់ត្រូវបានលោកនាយរដ្ឋមន្ត្រីនាំមកពីស្រុកឆ្ងាយមានមីទី4កូនលាវគឺជាមើមីដែលមានកូនប្រុសនៅក្នុងផ្ទះកូនប្រុសទី2វូទឺមីងនិងកញ្ញាទី4វូលេហឹងគឺជាកូនប្រុសស្រីកូនទី3ការទៅក្រុមវិញ្ញាណកូនថ្ដៃបង្កើតរបស់កូនទៅមានមីទី5បង្កើតបានកូនទី3វូគឺរួចក៏ស្លាប់ទៅការស្លាប់របស់គាត់គឺរឿងហាមឃាត់នៅក្នុងផ្ទះនេះកូនប្រុសទី3ចាប់បានមេផ្ទះធំជាអ្នកចិញ្ចឹម3បាច់ចុងក្រោយគឺមានមីទី5មួយតកូលទ្រាវគាត់គឺជាម្ដាយបង្ការរបស់កញ្ញាទី5វូអឹមនីម្ដាយកូនទាំងពីរនាក់នេះទោះបីជ្រត់នៅក្នុងផ្ទះដោយស្ងៀមស្ងាត់ប៉ុន្តែគ្មានអ្នកណាហានរករឿងពួកគាត់ទេកញ្ញាខ្ញុំនិយាយចប់ហើយសុទ្ធដែរជាអន្ទាក់ទាំងមូលនឹកស្មានថាតើកណ្ដាលយកប្រពន្ធក្រានចូលផ្ទះអាចមានសុភមង្គលមែនទេស្រីតៃពួកនោះបើដល់ពេលចិត្តអាក្រក់ឡើងគឺចង់តែជីវិតគ្នាហ្មងប្រាប់ខ្ញុំបន្ទាត់មកថានៅដំណាក់ខាងលិចរបស់យើងជាធម្មតាត្រូវជួបជាមួយមនុស្សប្រភេទណាខ្លះយ៉ាងណាក៏ដោយក៏ខ្ញុំមិនប្រើប្រាស់ស្រុំជាមួយអ្នកដតីដែរបកសំណាក់តែមួយដើម្បីធ្វើឲ្យខ្លួនអញពិបាកចិត្តទីប្លែកណាស់ម៉េចក៏ស្រាប់តែមានអារម្មណ៍ថាត្រជាក់ខ្នងយ៉ាងនេះចប់ភាគទី25